ណាលំអនកាយវាចាចិត្តសូមក្រាបថ្វាយបង្គំគុណព្រះពុទ្ធព្រះធម៌និងព្រះសង្ឃលំអនកាយវាចាចិត្តសូមក្រាបថ្វាយបង្គំព្រះធិរាព្រះធិរៈគ្រប់ព្រះអង្គជម្រាបសួរបងប្អូនជនរួមភាសាការផ្សាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ 91ប្រហែលជាអត់មកទេណាមានអ្នកមើលទេតើពីមើលសិនណាកែប្រហែលជាមានអ្នកមកណាមើលសិនប្រសិនបើអ្នកមកចុចបិទផ្សាយម្ដងទៀតណាសូមមើលបន្តិចសិនទៅលុបភាសាព្រោះតែពួកខ្ញុំនៅតាមផ្លូវមកដល់សាលាលេខ5ហើយនៅខេត្តកំពង់ឆ្នាំងចេញទៅព្រៃខ្មែរចេញផុតពីព្រៃខ្មែរទៅគ្រោះចង្គ្រៀវណាចេញទៅបន្តដំណើរទៅមុខជានិច្ចជំនួមរួមភាសា1864ថ្ងៃហើយណាសូភា1865ថ្ងៃហើយក៏មិនដឹងដូចជាបងមិនច្បាស់ទេណាតើបងប្អូនជំនួមភាសាបានសិក្សាជួយយល់អំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដល់កម្រិតណាហើយបើកាលណាពួកយើងចង់ទៅប្តឹងទៅតុលាការអន្តរជាតិតើបងប្អូនដឹងទេថាខ្លួនទៅប្តឹងតុលាការអន្តរជាតិឬអីក៏យើងទៅប្តឹងហត្ថលេខីទាំងឡាយដែលមិនគោរពមិនប្រតិបត្តិតាមកិច្ចព្រមព្រៀងប៉ារីសតើយើងប្តឹងគេប្តឹងរឿងអីឧទាហរណ៍ដល់បងប្អូនទៅប្តឹងទូតអាមេរិកទៅប្តឹងរឿងអីថាអាមេរិកអត់អនុវត្តកិច្ចព្រមព្រៀងប៉ារីសឬក៏ប្រឹងទូតចិនថាចិនអត់អនុវត្តអត់គោរពកិច្ចព្រមព្រៀងប៉ារីសប្រឹងអញ្ចឹងហ៎ហើយចុះបើចិនថាឲ្យចុះរាល់ថ្ងៃនឹងចិនមកអភិវឌ្ឍជាតិខ្មែរមកស្ដារកសាងកម្ពុជាឡើងវិញគេអនុវត្តតាមសេចក្តីថ្លែងការណ៍របស់ការស្ដារកសាងកម្ពុជាឡើងវិញតើចិនកំពុងតែបង្កើតការងារឲ្យខ្មែរធ្វើអានឹងមិនហៅថាជាសិទ្ធិមូលដ្ឋានសិទ្ធិមានការងារប្រកបមុខរបរចិនជីវិតមែនទេហើយចិនមកកសាងផ្លូវកសាងអីណាសាលារៀនវត្តអារាមនឹងឃើញទេមិនជាកតាបកិច្ចរបស់ចិនយើងប្តឹងគេឲ្យអនុវត្តអីមួយថាមានដឹងទេមានយល់ទេជំនួមភាសាជំនាញសួរបងប្អូនជំនួមភាសាណាប្រហែលជាបងប្អូនអត់ឆ្លើយសូភាតើអ្វីដែលជាសារៈសំខាន់ចាំបាច់បំផុតរបស់កិច្ចព្រមព្រៀងប៉ារីសសម្រាប់ប្រជាជាតិខ្មែរទាំងមូលបច្ចុប្បន្នទៅអនាគតតើមានស្អីជាគោលការណ៍គ្រឹះសំខាន់ពេលដែលគេសួរថាមើលកិច្ចព្រមព្រៀងប៉ារីសនឹងគេសរសេរពីអីគេនិយាយពីអីវាមានសារៈសំខាន់អីសម្រាប់ប្រជាជាតិនិងប្រជាពលរដ្ឋខ្មែរបងប្អូនជំនួមភាសាពេលដែលយើងនិយាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទី1គឺកិច្ចព្រមព្រៀងនេះគឺជាការបង្កើតឯករាជ្យសម្រាប់ពូជសាសន៍ខ្មែរឯករាជ្យនៅទីនេះគឺឯករាជ្យពីបរទេសគ្រប់ប្រភេទទាំងអស់បង្កើតឯករាជ្យហើយមានការធានាថែរក្សានិងការពារនៅឯករាជ្យភាពពួកអីពួកនៅក្នុងដំណាក់កាលអន្តរកាលដែលមានកងទ័ពមកឃាវអង្គការសហប្រជាជាតិបានមករៀបចំអនុវត្តនៅដកនៅកងកម្លាំងយោធាជំនួយយោធារបស់បរទេសគ្រប់ប្រភេទទាំងអស់ហើយត្រូវតែធានាថាมันមានការវិលត្រឡប់មកវិញនៅពេលដែលនយោបាយ
ប្រវត្តិសាស្ត្រប្រហែលជា100ឆ្នាំចុងក្រោយនៅពេលដែលបរទេសឈ្លានពានតែងតែញោមញីនយោបាយខ្មែរបូរណភាពព្រំដែនទឹកគោកនិងអាកាសក៏ដូចជាការចូលរួមបង្កើតនៅឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មប្រឆាំងជាមួយនឹងមនុស្សជាតិជាដើមអញ្ចឹងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទី1គឺការបង្កើតឯករាជ្យពីបរទេសគ្រប់ប្រភេទទាំងអស់ហើយធានានៅឯករាជ្យទី2គឺគុណតម្លៃរបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺការបង្កើតរបបប្រជាធិបតេយ្យសម្រាប់កម្ពុជាធ្វើការកាត់ផ្តាច់នៅព្រឹត្តិការណ៍និងរបបដែលបានកើតឡើងនៅអតីតកាលជារបបកុម្មុយនីស្តជារបបផ្តាច់ការសក្តិភូមិហើយរៀបចំបង្កើតឲ្យទៅជាការដឹកនាំតាមបែបប្រជាធិបតេយ្យជាក់ស្ដែងគឺការបង្កើតបានរដ្ឋធម្មនុញ្ញខ្មែរការបង្កើតសេដ្ឋកិច្ចខ្មែរជាសេដ្ឋកិច្ចត្រូវគោរពសិទ្ធិមនុស្សជាសេដ្ឋកិច្ចតាមបែបទីផ្សារសេរីជាដើមអញ្ចឹងកលឹះទី2គឺការបង្កើតបានការដឹកនាំតាមបែបប្រជាធិបតេយ្យដែលមានរដ្ឋធម្មនុញ្ញដែលមានអំណាចកំពូលទាំង3ដោយឲ្យប្រជាពលរដ្ឋគឺជាម្ចាស់ជោគវាសនាអនាគតនយោបាយរួមទាំងយន្តការសិទ្ធិមនុស្សនៅទីនោះទី3ដែលជាគុណតម្លៃរបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺការជានីតិអន្តរជាតិការមាននៅយន្តការដើម្បីទុកបដិងផ្ដាល់ទៀមទាតវ៉ាដោយសន្តិវិធីដោយនីតិវិធីក្នុងករណីដែលមានការរំលោភសិទ្ធិមនុស្សក្នុងករណីដែលមានការរំលោភនៅអធិបតេយ្យភាពខ្មែរនៅឯករាជ្យនៅអព្យាក្រឹតភាពរបស់ខ្មែរគឺយើងមានយន្តការរួចស្រេចដែលយើងអាចយកយន្តការនេះទៅដាក់បដិងផ្ដាល់ទៀមទាតវ៉ាដោយសន្តិវិធីដោយនីតិវិធីឥឡូវខ្ញុំបញ្ជាក់3កន្លឹះប៉ុណ្ណឹងសិនពាក់ព័ន្ធនឹងគុណតម្លៃរបស់កិច្ចព្រមព្រៀងមើលបងប្អូនមានបងប្អូនណាចង់ចូលរួមទេថាពេលដែលគេសួរថាហេតុអីបានជាអ្នកគ្រប់គ្រងកិច្ចព្រមព្រៀងប៉ារីឬក៏ហៅតើកិច្ចព្រមព្រៀងប៉ារីហ្នឹងវាមានតម្លៃពិសេសអ្វីសម្រាប់ប្រជាជាតិគឺប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរបច្ចុប្បន្នអនាគតមានបងប្អូនណាចង់ចូលរួមទេជួយតាមពីបាទខ្ញុំពិចិត្របាទជម្រាបសួរពុកខ្ញុំបងប្អូនទាំងអស់ជម្រាបវិសាបងប្អូនខ្ញុំហើយមានបើសិនជាគេសួរខ្ញុំថាហេតុអីបានមកគ្រប់គ្រងកិច្ចព្រមព្រៀងរៀនអំពីកិច្ចព្រមព្រៀងហើយនិយាយទៅពេលដែលទៅចូលរួមកម្មវិធីអីមួយឬក៏និយាយជាសាធារណៈតែងតែលើកយកពីកិច្ចព្រមព្រៀងនឹងថាតើកិច្ចព្រមព្រៀងហ្នឹងសំខាន់អីសម្រាប់ខ្មែរអញ្ចឹងខ្ញុំនិយាយអំពីអតីតកាលសិនអតីតកាលបើយើងនិយាយអំពីកិច្ចព្រមព្រៀងនេះគឺជាឯកសារតែមួយគត់ដែលបានបង្រួមជាតិខ្មែរឡើងវិញនៅចំណុចកន្លែងនេះពេលដែលយើងសិក្សាអំពីប្រវត្តិសាស្ត្រខ្មែររយៈពេលប្រមាណជាថា100ឆ្នាំគឺខ្មែរតែងតែមានការវិវាទទីក្នុងដោយសារតែមានបរទេសពីខាងក្រៅគាត់តែងតែធ្វើឲ្យខ្មែរនឹងមានវិវាទទីក្នុងរហូតអញ្ចឹងពេលដែលខ្មែរចាប់ផ្ដើមវិវាទទីក្នុងឆ្លោះប្រកែកគ្នារអអាភិបសាមគ្គីនេះនឹងគឺអត់មានទេក្នុងរយៈពេលចុងក្រោយយើងចាក់ស្ដែងយើងឃើញប្រវត្តិសាស្ត្រសម័យទំនើបគឺក្រោយពីបារាំងចេញទៅអញ្ចឹងខ្មែរតែតែមានខ្មែរសេរីខ្មែរកុម្មុយនីស្ត
ខ្មែរផ្ដាច់ការមានចលនានេះចលនានោះអត់ឈប់អត់ឈររហូតមកដល់ឆ្នាំ1991កិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះជាអ្នកបង្រួបបង្រួមឲ្យខ្មែរគ្រប់ភាគីគ្រប់និន្នាការនយោបាយគ្រប់ចលនាទាំងអស់មករួមគ្នាឲ្យបង្កើតទៅជាហៅថាកម្ពុជាមួយថ្មីដែលកម្ពុជានេះគឺកើតចេញអំពីកិច្ចព្រមព្រៀងនេះឯងចែកឯកសារនេះគឺជាក្បួនមួយដែលធ្វើឲ្យខ្មែរទាំងអស់ចាប់បានសាមគ្គីគ្នានឹងយើងនិយាយពីប្រវត្តិសាស្ត្រទី2ប្រវត្តិសាស្ត្រដែរគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះជាអ្នកធ្វើឲ្យពលរដ្ឋខ្មែរបានគេចផុតអំពីការកាត់សម្លាប់និងការឈ្នានីសគ្រប់រូបភាពទាំងអស់មិនថាជាប្រដាប់អាវុធមិនថាជារូបភាពផ្សេងផ្សេងដែលខ្មែរឆ្លងកាត់អស់រយៈពេលប្រមាណសម័យកាលដូចកន្លងមកដែលយើងធ្លាប់ដឹងតាំងពីបារាំងចេញរហូតមកដល់91នេះគឺខ្មែរត្រូវរងពលរដ្ឋខ្មែររងទរណកម្មគ្រប់ប្រភេទអស់ហើយមិនថាជាផ្នែកប្រដាប់អាវុធផ្នែកអីផ្សេងផ្សេងតែខ្មែរស្លាប់ពលរដ្ឋខ្មែរនឹងស្លាប់ផងរត់ចោលស្រុកផងពិការផងគ្រប់យ៉ាងដែលខ្មែររងទុកនឹងគឺត្រូវបានបញ្ចប់គឺត្រូវបានកិច្ចព្រមព្រៀងនេះស្រោចស្រង់មកវិញនេះយើងនិយាយអំពីអនាគតអើនិយាយពីអតីតកាលទី2គឺនិយាយអំពីបច្ចុប្បន្នឯកសារនេះគឺជាឯកសារតែមួយគត់ដែលជាភស្តុតាងសម្រាប់ការដែលឲ្យពលរដ្ឋខ្មែរយកធ្វើជាអំណាចអំណាងឬក៏ជាឯកសារតែមួយគត់ដែលអាចការពារបដិងផ្ដាល់នៅពេលដែរមានបរទេសទាំងឡាយណាមានដែននយោបាយណាដែរធ្វើឲ្យប្រះចាកឬក៏ធ្វើឲ្យកម្ពុជានេះវិលត្រឡប់ទៅរកអតីតកាលគេថាមានបរទេសមកចង់ឈ្លានពានខ្មែរមានអ្នកនយោបាយដែលគាត់ដឹកនាំឬក៏ចង់ដឹកនាំកម្ពុជានេះឲ្យទៅវិលទៅរកការជ្រុកទៅរកអនុនីការនយោបាយបរទេសអីជាដើមអញ្ចឹងនៅពេលដែលឯកសារនេះជាផុសតាងឬក៏ជាក្បួនតែមួយគត់ដែលអាចខ្មែរបច្ចុប្បន្នយកមកប្រើប្រាស់ដើម្បីការពារសន្តិសុខសន្តិភាពឯករាជ្យរបស់ខ្លួននៅបច្ចុប្បន្ននេះវាជាឯកសារអន្តរជាតិដែលទទួលស្គាល់ដល់ដែលយើងអាចធ្វើការប្តឹងប្របាននៅថ្ងៃអនាគតដូចគ្នានៅថ្ងៃអនាគតគុណតម្លៃរបស់កិច្ចព្រមព្រៀងគឺនៅតែនៅថ្ងៃអនាគតគឺកិច្ចព្រមព្រៀងនេះនឹងជាដំណោះស្រាយតែមួយបើសិនជានយោបាយដើម្បីធានាឲ្យនយោបាយខ្មែរនៅតែបន្តមិនណានយោបាយខ្មែរគឺឯករាជ្យហើយនយោបាយខ្មែរអត់បែកបាក់សាមគ្គីគ្នាព្រោះនយោបាយខ្មែរនឹងត្រូវបានមិនត្រូវបានគេជ្រៀតជ្រែកឯជាដើមអញ្ចឹងក្បួនតាំងពីអតីតកាលបច្ចុប្បន្នរហូតដល់អនាគតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាអ្នកបង្កើតជាអ្នកការពារជាអ្នកថែរក្សានៅឯករាជ្យអធិបតេយ្យភាពបូរណភាពហើយនិងសាមគ្គីភាពរបស់ខ្មែរតាំងពីអតីតកាលដែលចាប់ផ្ដើមរហូតមកដល់បច្ចុប្បន្នហើយនឹងបន្តទៅអនាគតអញ្ចឹងនេះគឺជាគុណតម្លៃដែលខ្ញុំចាប់ផ្ដើមរៀនហើយនឹងនៅតែបន្តការសិក្សាគ្រប់គ្រងនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរហូតមកដល់ឥឡូវហ្នឹងអញ្ចឹងខ្ញុំមានប៉ុណ្ណឹងអរគុណអរគុណណាស់ជំរុំព្រះសាតោះឥឡូវខ្ញុំសូមញែកជូនបងប្អូនបន្តិចមុននឹងបើកែលោកបងប្អូនអតីតទៀតក៏ចាប់អារម្មណ៍នឹងចង់និយាយដែរអាចស្នើមកមុនណា
ព្រោះមិនបានសួរមុននៅក្នុងឡានជាមួយគ្នាទៅហើយបងប្អូនជំនួមភាសាមានអ្នកខ្លះបានលើកឡើងថាការដែលបង្កើតតុលាការខ្មែរក្រហមនេះគឺជាយន្តការឬក៏ជាវិធីសាស្ត្រដែលអាចបញ្ចប់នៅរបបអតីតកាលហើយធានាថារបបអតីតកាលមិនអាចវិលត្រឡប់មកវិញជាការបញ្ចប់នៅរបបនឹងព្រឹត្តិការណ៍អតីតកាលហើយធានាមិនឲ្យមានរបបនឹងព្រឹត្តិការណ៍អតីតកាលត្រឡប់មកវិញសារជាថ្មីតើជនរួមភាសាមានគំនិតបែបណាមានការយល់ឃើញបែបណាតើការបង្កើតតុលាការខ្មែរក្រហមការកាត់ទោសតែមេដឹកនាំរបស់កម្ពុជាប្រជាធិបតេយ្យដឹកនាំដោយលោកពលពតអៀងសេរីខៀវសំផននួនជាអីទាំងអស់នេះតាមមុខនេះតើវាគ្រប់គ្រាន់ហើយឬនៅតើវាពិតជាអាចបញ្ចប់នៅរបបអតីតកាលនិងព្រឹត្តិការណ៍ប្រជាកុម្មុយនីសក្តិភូមិរបបណាហើយព្រឹត្តិការណ៍គឺព្រឹត្តិការណ៍អង្គការបល័យគុណសាអង្គការសង្គ្រាមអង្គការប្រចាំមនុស្សជាតិសង្គ្រាមភូមិសាស្ត្រនយោបាយសង្គ្រាមឆ្លៀនពៀនអីជាដើមតើជំនួសភាសាយល់ដូចនោះដែរទេតើយល់ស្របទេថាតុលាការខ្មែរក្រហមអាចបញ្ចប់និងធានាមិនឲ្យមានការវិលត្រឡប់មកវិញនៅរបបអតីតកាលជាពិសេសគឺថ្ងៃនេះប្រធានបទដែលផ្ដោតសំខាន់នោះគឺការធានាដល់អធិបតេយ្យឯករាជ្យតើតុលាការខ្មែរក្រហមមានសមត្ថភាពដើម្បីធ្វើឲ្យប្រទេសកម្ពុជាជាប្រទេសឯករាជ្យដែរទេអធិបតេយ្យឯករាជ្យគឺសំដៅទៅលើនយោបាយក្នុងនិងនយោបាយក្រៅប្រទេសរបស់ខ្មែរគឺជានយោបាយរបស់ខ្លួនដោយគ្មានការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនិងនយោបាយក្រៅប្រទេសពីប្រទេសណាទាំងអស់គឺនយោបាយខ្មែរជារបស់ខ្លួនតើតុលាការខ្មែរក្រហមអាចធានាដល់ឯករាជ្យជាតិរបស់ខ្មែរឯករាជ្យទាំងបូរណភាពទឹកដីឯករាជ្យទាំងអធិបតេយ្យឯករាជ្យទាំងប្រជាពលរដ្ឋតើអាចឬក៏មិនអាចបើជនរួមភាសាយល់ថាអាចសូមបង្ហាញជាភស្តុតាងមកតើតុលាការខ្មែរក្រហមមានកលលុះណាដែលបញ្ជាក់ថាពិតជាអាចធានាឯករាជ្យជាតិខ្មែរមិនឲ្យវិលត្រឡប់ទៅរោភាពមិនឯករាជ្យមិនឲ្យវិលត្រឡប់ទៅជារបបអាយ៉ងយួនអាយ៉ងចិនអាយ៉ងយួនសូវៀតអាយ៉ងយួនចិនសូវៀតអាយ៉ងអាមេរិកាំងបារាំងអាយ៉ងបរទេសនានាមិនធ្វើឲ្យប្រទេសនេះក្លាយទៅជាប្រទេសដែលគ្មានអព្យាក្រឹតភាពជាប្រទេសដែលបែកបាក់ឯកភាពជាតិសារជាថ្មីតែបើជំនួមភាសាយល់ថាទេតុលាការខ្មែរក្រហមមិនអាចធានាដល់ឯករាជ្យជាតិខ្មែរបានទេចោះតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសវិញតើលោកអ្នកតើជំនួមភាសាតើបងប្អូនយល់ថាអាចធានាអាចថែរក្សាការពារដល់ឯករាជ្យកម្ពុជាបានដែរទេខ្ញុំចង់ឆ្លើយដែរក៏ប៉ុន្តែសង្ឃឹមថាបើមានបងប្អូននៅខាងក្រោយនេះគេចង់ឆ្លើយមុនខ្ញុំបកគលអំណាចជូនអ្នកមុនមានទេមានតែចង់និយាយទេអត់ទេណានឹកមិនឃើញឥឡូវខ្ញុំសូមបញ្ជាក់ជាកលឹះកលឹះបងប្អូនជំនួមភាសាកំពុងតែមកដល់ភ្នំដើមផ្កាហើយនៅព្រៃខ្មែរណាអ្នកកំពុងឆ្នាំស្គាល់ភ្នំដើមផ្កាណាយើងហួសមកពីទឹកហូតតិចមកណាដល់ភ្នំដើមផ្កាណាបងកឹមយ៉ានខ្ញុំ
ុំមានចម្លើយត្រួសត្រាសអំពីតុលាការខ្មែរក្រហមព្រោះស្រ័យម្សិលមិញហ្នឹងម្សិលមិញហ្នឹងក៏ផ្អែមបលែនណាប្រវត្តិសាស្ត្រណាម្សិលមិញណាម្សិលមិញប្រវត្តិសាស្ត្រចង់អស់ហើយប៉ុន្តែម្សិលមិញហ្នឹងនិយាយតែអំពីការតាក់ទិនទៅនឹងឧក្រិដ្ឋកម្មទេនៅថ្ងៃនេះគឺនិយាយអំពីអធិបតេយ្យឯករាជ្យតុលាការខ្មែរក្រហមណាបងប្អូនតុលាការនេះជាតុលាការប្រឆាំងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយបើប្រឆាំងកិច្ចព្រមព្រៀងប៉ារីសគឺប្រឆាំងនឹងខ្មែរអញ្ចឹងតុលាការខ្មែរក្រហមជាតុលាការប្រឆាំងខ្មែរនិយាយអញ្ចឹងកាន់ជើងលោកពុលពតអីកាន់ជើងលោកពុលពតអៀងសារីនួនជាដែលគេកាត់ទោសនឹងមែនថាទេខ្ញុំថាប្រឆាំងនឹងមែនខ្ញុំអ្នកថាហើយជំនុំភាសាថាខ្ញុំនិយាយត្រូវឯណាឲ្យជំនុំភាសាទៅមើលអីឲ្យជំនុំភាសាទៅមើលនៅក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីទំព័រ207នៅចំណុចទី2ដែលនៅក្នុងឧបសម្ព័ន្ធទី5ដែលចំណងជើងឧបសម្ព័ន្ធទី5សរសេរថាបណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មី1ហើយចំណុចទី2ទាំងអស់មាន6ចំណុចចំណុចទី2សរសេរថាកម្ពុជាមិនត្រូវបង្កើតនៅច្បាប់អุกក្រិតដើម្បីកាត់ទោសនៅអุกក្រិតកម្មដែលបានកើតឡើងនៅអតីតកាលទេអញ្ចឹងបើតឡាការខ្មែរក្រហមបង្កើតគឺវាប្រឆាំងនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយហ្នឹងហើយកិច្ចព្រមព្រៀងប៉ារីសហ្នឹងគឺជាឯកសារដែលភាគីខ្មែរគ្រប់ភាគីទាំងអស់ចុះហត្ថលេខាហើយមានហត្ថលេខីទាំងអស់18ប្រទេសចុះហត្ថលេខាមានអង្គការសហប្រជាជាតិមួយទៀតតំណាង192ប្រទេសហើយមានក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៀតដូច្នេះឯកសារនេះជាឯកសារជាតិដែលជាឯកសារជាតិខ្មែរទាំងមូលហើយចោះបើតុលាការខ្មែរក្រហមប្រឆាំងនឹងតុលាការខ្មែរក្រហមប្រឆាំងនឹងកិច្ចព្រមព្រៀងប៉ារីសបាននិយាយថាប្រឆាំងនឹងខ្មែរជំនួសភាសាតាន់ហើយនៅទេអូមានអ្នកនៅជំនួសភាសានិយាយលេងយីមែនប្រកាសហើយខ្ញុំនិយាយឡើងវិញតុលាការខ្មែរក្រហមជាតុលាការប្រឆាំងកិច្ចព្រមព្រៀងប៉ារីសហើយប្រឆាំងកិច្ចព្រមព្រៀងប៉ារីសបានប្រឆាំងនឹងសកលលោកមួយទាំងមូលប្រឆាំងនឹងពូជសាសន៍ខ្មែរអញ្ចឹងតុលាការខ្មែរក្រហមជាតុលាការប្រឆាំងខ្មែរហើយមូលហេតុដែលខ្ញុំថាប្រឆាំងខ្មែរហ្នឹងមិនមែនខ្ញុំដាក់ថាឲ្យជំនួសភាសាជឿខ្ញុំទេគឺកិច្ចព្រមព្រៀងប៉ារីសសេថាហាមមិនឲ្យបង្កើតនៅច្បាប់អุกិតដើម្បីកាត់ទោសអุกិតរកាមអតីតកាលទេហើយចុះឥឡូវមើលអ្នកឯងបង្កើតតុលាការខ្មែរក្រហមប្រឆាំងអាឡូទីហោគីឆៃដែរហេមកពីខ្មែរក្រហមពេលហ្នឹងគឺដកខ្លួនចេញពីកិច្ចព្រមព្រៀងប៉ារីមិនគោរពកិច្ចព្រមព្រៀងប៉ារីតើនិយាយម្ដងទៀតខ្មែរក្រហមហ្នឹងអត់គោរពកិច្ចព្រមព្រៀងប៉ារីដកខ្លួនចេញពីកិច្ចព្រមព្រៀងប៉ារីតើហើយចុះនរណាគោរពចុះលោកហ៊ុនសែនគោរពណាគេបង្កើតអបគមបង្កើតអបគមឆ្នាំ93ក្រោយបោះឆ្នោតឲ្យមិនព្រមទទួលយកលទ្ធផលបោះឆ្នោតគឺគម្រាមកំហែងបំបីរដ្ឋជា2ខាងកើតទលេមេគង្គគឺជាក្រុមលោកហ៊ុនសែនជាស៊ីមហេងសំរិនហើយប្រឆាំងជាមួយអន្តរប្រឆាំងជាមួយនឹងអាញាធัวបណ្ដោះអាសន្នអង្គការសហប្រជាជាតិណ៎ណាគេមិនលោកហ៊ុនសែនលោកហ៊ុនសែនអត់គ្រប់កិច្ចព្រមព្រៀងប៉ារីសដែរមិនកាត់ទោសលោកហ៊ុនសែនដែរទៅហើយចាស់លោកព្រះអង្គសេអនុព្រះអង្គសេអនុមានគ្រប់កិច្ចព្រមព្រៀងប៉ារីសអត់កិច្ចព្រមព្រៀងប៉ារីសគេឲ្យ SMC ធ្វើការងារជាមួយអន្តរមិនមែនព្រះអង្គសេអនុទេហើយចាស់បើ SMC បែកគ្នាលោកខៀវសំផនដកខ្លួនចេញមិនបាត់ SMC អញ្ចឹងមានតែសម្ដេចអ៊ុសេអនុហ្នឹងហើយព្រះអង្គបែរទៅជាបង្កើតរដ្ឋាភិបាលក្បាល2ឃើញទេតើព្រះអង្គគ្រប់កិច្ចព្រមព្រៀងប៉ារីសពីកាលអញ្ចឹងកាត់ទោសសម្ដេចសេអនុដែរទុកស្អី
ទុះធ្វើអីហើយចោះក្រុមលោកសឺនសានក្រុមលោកហ៊ុនសែនពេជ្រព្រះអង្គរានរដ្ឋនឹងគ្រប់កិច្ចពងរៀងបែបនេះដែរបង្កើតរដ្ឋាភិបាលក្បាល2ព្រមព្រៀងបង្កើតរដ្ឋាភិបាលក្បាល2អត់អនុវត្តកិច្ចពងរៀងបែបនេះទាំងអស់គ្នាអញ្ចឹងមិនក៏បង្កើតកុសទុះដែរទៅមិនយ៉ាងហើយចោះយួនហើយចោះអាមេរិកបារាំងសៀមហាត់ទៅលេខទាំងអស់មានគ្រប់កិច្ចពងរៀងបែបនេះអត់ចោះគ្រប់អត់ជំនួយមិនថាមិនខ្ញុំអ្នកថាទេខ្ញុំសួរតើខ្ញុំមានតតាកំហុសថាលោកហ៊ុនសែននឹងខុសហើយណាខ្ញុំកំពុងសួរថាលោកហ៊ុនសែនក៏អត់គោរពកិច្ចព្រមព្រៀងប៉ារីសដែរហ្នឹងមិនតែលោកហ៊ុនសែនណាភាគីសាធារណរដ្ឋប្រជាមានិតនៅពេលនោះដឹកនាំនៅគណៈបព្វជិនត្រូវដូរនៅក្នុងឆ្នាំ93ដើម្បីចូលរួមបោះឆ្នោតនោះអត់ទាំងអស់គ្នាតាមិនក៏មិនកាត់ទូរទៅហើយយួនចិនអាមេរិកបារាំងសៀមសើជាប់ពាក់ព័ន្ធនឹងសង្គ្រាមនៅកម្ពុជាសង្គ្រាមភូមិសាស្ត្រនយោបាយសង្គ្រាមឈ្លានពានសង្គ្រាមលោកលើកទី3ដែលបង្កើតឡើងពួកគាត់ក៏ជាអ្នកចូលរួមបង្កើតនៅអង្គការបល័យពូជសាស្ត្រអង្គការជាអង្គការចាំរសជាតិពួកគាត់ប្រទេសទាំងអស់នោះសុទ្ធតែចូលរួមធ្វើការឆ្លៀនពីទឹកដីខ្មែរនឹងប្រព្រឹត្តអង្គការបល័យពូជសាស្ត្រនៅកម្ពុជាតាហើយពួកនឹងត្រូវកាត់ទោសដែរទៅមិនចឹងពួកនឹងអត់គោរពដែរគ្រប់ពីកាលបើគោរពមិនហៅក្រុមលោកពលពតអៀងសីគីសុផាន់ចូលក្នុងសាយវៀនប្រយុទ្ធវិញមកបង្កើត SNT បន្តទៀតទៅបើថា SNT បែកហើយហើយបង្កើតការចរចាម្ដងទៀតដើម្បី SNC ត្រូវគ្នាសិនហើយចាំរៀបចំប្រទេសខ្មែរហើយអ្នកឯងអត់ផង SNC បាយទៅហើយអ្នកឯងនៅតែធ្វើអញ្ចឹងអ្នកឯងធ្វើខុសនិយាយភាសាប្រៀបធៀបដូចនៅអាគី7ជាន់ដែលសត់នៅកំពង់សោមអញ្ចឹងនៅកពតក៏ដែរក៏មានអាគីសត់7ជាន់ហ្នឹងដែរបើអ្នកឯងដឹងថាអាគីហ្នឹងគឺជាអាគីសត់ហើយវាសត់ហើយព្រោះវាសង់ខុសស្តង់ដាអ្នកឯងបកគ្រឹះវាមិនដល់ហើយមកគ្រឹះម្ដងហើយញ៉ែនៅតែបន្តសាងសង់បាត់ស្រាមនេះបាត់ស្រាមនេះណាបាត់ត្រូវហើយហ៎យាត់បាត់ខុសចូលខុសផ្ទះកែខំសាលាការប្រឆាំងនឹងការព្រមព្រៀងអន្តរជាតិហឺត្រូវសាលាការមានការចូលរួមបង្កើតអន្តរជាតិអានឹងហើយគឺជាកំហុសនោះពីចិត្តក្រែងនឹងហើយជាកំហុសណាបងប្អូនត្រង់ថាតឡាកានឹងគឺជាតឡាកាកូនកាត់ខ្មែរមកអាណត្តិបរទេសមកអាណត្តិវាមានចៅក្រមខ្មែរផងចៅក្រមបរទេសផងមានមេធាវីខ្មែរផងមេធាវីបរទេសផងប៉ុន្តែរឿងដំណើរការនៃការបង្កើតតឡាកាខ្មែរក្រហមបងមិនទៅប្រឆាំងអំពីដំណើរការនៃការបង្កើតទេប៉ុន្តែអាតឡាកានឹងវាប្រឆាំងកិច្ចព្រមព្រៀងប៉ារីសពួកគេព្រមព្រៀងប៉ារីសនឹងហាមមិនឲ្យបង្កើតហើយអាហត្ថលេខីទាំងអស់ចុះហត្ថលេខាទៀតមិនឲ្យបង្កើតទេឃើញទេហើយអង្គការសហប្រជាជាតិក៏អញ្ចឹងដែរថាមិនឲ្យបង្កើតទេតែមិនក៏បង្កើតពេលនេះអង្គទី1ខ្ញុំមិននិយាយថាតឡាកាខ្មែរក្រហមអាក្រក់នេះខ្ញុំច្រឡំខ្ញុំបាត់និយាយអាក្រក់ល្អនេះខ្ញុំនិយាយរឿងវាប្រឆាំងនឹងគោលការណ៍ដែលបានសម្រេចហើយសម្រេចព្រោះកិច្ចព្រមព្រៀងប៉ារីសថាមិនអោយបង្កើតផងឥឡូវនេះឯងបង្កើតទេនេះអានឹង1ចំណុចទី2តឡាកាខ្មែរក្រហមនេះគឺធម្មតាវាជានីតិវិធីនៃការបង្កើតតឡាកាអង្គការកម្មគឺគេមិនអាចបង្កើតតឡាកាអង្គការកម្មនៅប្រទេសដែលមានអង្គការកម្មឬក៏ប្រទេសដែលជាប់ពាក់ព័ន្ធនឹងអង្គការកម្មទេគេបង្កើតនៅប្រទេសយ៉ាងណាដែលមិនមានជាប់ពាក់ព័ន្ធនឹងអង្គការកម្មឥឡូវអ្នកឯងបង្កើតនៅស្រុកខ្មែរហ្នឹងចាប់លោកហ៊ុនសែនសួរចម្លើយកើតដែរហ៎លោកហ៊ុនសែនយោរដ្ឋប្រៃចាប់លោកហ៊ុនសែនទៅសួរចម្លើយអីគេចាប់លោកគៀតឈុនឧបយោរដ្ឋប្រៃហ្នឹងលោកហៅនំហុកចេះតែមានហ្នឹងហ៎ចាប់តម្លៃសែននោះស្រ័យខ្មែរហ្នឹងអូយវ៉ាបាយលោកខ្មាស់គេណាខ្ញុំមកមានកណីទេតែខ្ញុំពេលដែលខ្ញុំយល់រឿងនេះខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ថាបើខ្ញុំជាចៅក្រមខ្ញុំមានអារម្មណ៍ថាខ្ញុំថោកទៀតហ៎ដោះក្បាលក្បត់ចោលហ្មងខ្ពើមធ្វើជាចៅក្រមខ្ពើមខ្ពើមខ្លួនឯង
បើថាខ្ញុំមិនជាអ្នកកែហ៊ានកណ្ដីខ្ញុំក៏មានកណ្ដីដែរសុភីហ៊ានបាក់ឋានដែរវិចិត្រហ៊ានទស្សនវិជ្ជាដែរមិនហ៊ានមើលធ្វើចៅក្រមណាមែននេះអាហ្នឹងយើងនិយាយវាខុសយើងធ្វើវាខុសអាហ្នឹងវាខ្មាស់គេដែរប៉ុន្តែវាខ្មាស់គេល្មមនេះអើក្បាលដូចប៉ណៃនេះរៀនដល់ច្បាប់នេះដោះក្បាលគាត់ចោលខ្ពើមធ្វើខ្ពើមធ្វើមនុស្សខ្ពើមមែនតាខ្លួនឯងរៀនដល់ច្បាប់បង្កើតទាំងហើយរឿងអីឥឡូវគាត់មើលអ្នកឯងទៅហៅលោកហ៊ុនសែនទៅកាត់ទួហ្មងឲ្យសួរសិនអូក៏គេធ្លាប់ហៅលោកហ៊ុនសែនដែរតាចេះតែហៅហ្មងអ៊ុចេះតែហៅហ្មងអាណាហៅយោរដ្ឋប្រៃកាត់ទួណានៅក្នុងប្រទេសហ្នឹងយោអង្គឯងពជាតកងទួមកបៃងាប់លឹងទៅក្រំនៅក្នុងតឡាការហត់ហួយផងទៅណាទៅណាឡើងហត់ហួយទេណាកុំអួតអីណាខ្លួនឯងចៅក្រំអន្តរជាតិចេះមិនចេះហ្នឹងបៃដាច់ក្បាលបាត់លោកដាច់ក្បាលបាត់លោកនេះចង់ចាប់លោកហ៊ុនសែនទៅសួរចម្លើយតែចាំមានហ្មងនេះ2 3តឡាការខ្មែរក៏ហមវាមិនត្រឹមតែអានៅទី2របស់ខ្ញុំវាក្តៅខ្លាំងណាអាទី3នេះម៉ែអាណាទៅហៅតាមនុស្សដែលឆ្លងកាត់ព្រឹត្តិការណ៍យកមកសួរចម្លើយយកមកធ្វើសាកសីនេះឯណាសាកសីប្រវត្តិសាស្ត្រសាកសីដែលសល់ពី75មកនោះណ៎ណាខ្លះមិនក៏មិនហៅទេបងខុសផ្ទះទេត្រូវហើយអេអូមើលណាបងចាំផ្លូវទេប្រាប់ហើយជំនុំភាសាហើយជំនុំភាសាអ៊ីគេធម្មតាអញ្ចឹងការបើកសវនាការវាត្រូវការមានសាក្សីប៉ុន្តែរឿងនេះវាជារឿងអកតកម្មឬអកតកម្មណាទៅហៅសាក្សីជាសាក្សីឆ្លងកាត់ព្រឹត្តិការណ៍មកសួរចម្លើយឬក៏មកធ្វើសាក្សីលោកហើយវាហៅទៅតែធម្មតាតែនេះហ៎តែនេះហ៎ប្រកាសហ៎ប្រកាសបងហូលឲ្យចតអានហ្នឹងទៅពីនៅសុភីនិយាយលេងជាមួយនឹងបងចៃពៅនេះចុះជាមួយនឹងបងអូននិមលនេះចុះនេះចូលមិនកាត់ផងលើគាត់អីទេឥឡូវកំពាន់ចុះបងកំពុងតោកន្លែងចតសិនអូនេះផ្ទះអ្នកជិតខាងនេះអើអីទេឥឡូវសុភីចុះមុនចុះដើម្បីបងកន្លែងចតគៀនតែជួយចុះទាំងអស់នេះចុះដើម្បីតែចុះចុះអូតើបងប្អូនជំនួនភាសាបងសុធំឯករាជណាសុធំមិនខ្ញុំសុឯងសុទៅទៅនឹងស្អីអត់ទេនៅផ្សាយនឹងចប់ទៅហើយចាំថាគ្រូគាត់ធ្វើអីអត់អីទេនេះខ្ញុំប្រាក់ម៉ែលមូលហ្នឹងចាំម៉ែទៅសុំចាំបងមករកតាមនេះរបស់ដាក់ទៅចតឡានទៅណាតាមរយទៅមកនេះដាក់ក្រៃណាទៅចូលចតចាចតឡានបងប្អូនជួយភាសាបើព្រឹកមកគឺយើងខ្ញុំមើលសិនបងប្អូនណាមានជំនួសបងវ៉ាន់ឈឿនព្រៃចឹងវ៉ាន់ឈឿនវ៉ាន់ឈឿនបងសុកជាណាអមជពៅលោកអ៊ំទេពុងបងសិទ្ធរុះបងចនាបងសរាមយូណាបងសិទ្ធអរុនរះបន្តទៀតសិនអ្នកមីងមិនមើលបងម្ចាស់ទន្លេមីកងសូមជម្រាបជូនបងសុខសប្បាយបានសុខវិញហើយឬនៅបងម្ចាស់ទន្លេមីកងបានសុខភាពល្អវិញហើយឬនៅឃើញថាឈឺជាឈឺជាជាឈ្មោះជាមនុស្សเนาะ
ជប់ខ្ញុំដូចជាឃើញសំចម្លើយរបស់បងចន្ទធីអៀងដើម្បីបញ្ចប់នឹងធានាមិនឲ្យមានការវិលត្រឡប់នៅរបបនឹងព្រឹត្តិការណ៍ដិតកាលមុនឆ្នាំ1991នោះយើងត្រូវតែធ្វើជាប្រជាពលរដ្ឋឯកតនាមជាប្រជាពលរដ្ឋនីតិរដ្ឋជាប្រជាពលរដ្ឋដែលមិនប្រកាន់បពុមិនលំអៀងទៅលើក្រុមគ្រួសារបុគ្គលជាដើមណានេះយកតង់ផៅបែងទៅមកមានថ្មបងបងចាបងប៉ុណ្ណឹងបាទតោះឥឡូវទៅសិនបងប្អូនជំនុំវិសាបងប្អូនជំនុំវិសាដាក់សំណួរបន្តទៀតបណ្ដើបណ្ដើសិនដើម្បីឲ្យពួកខ្ញុំបានឆ្លើយដែរតែប្រធានបទថ្ងៃនេះនោះគឺថាពាក់ព័ន្ធជាមួយនឹងរបៀបនៃការបង្កើតបានយុត្តិធម៌របៀបនៃការបង្កើតបាននៅសន្តិសុខនិងសន្តិភាពសម្រាប់ជាតិខ្មែរការថែរក្សាការពារនៅអធិបតេយ្យភាពរបស់ខ្មែរណាជប់សិនឈូកលែងតែនេះហ៎មកភីខេបងតំពាន់ណាសរសេរមិនអោយមានការបង្កើតតឡាការឧក្រិដ្ឋកម្មកាប់ទោសអ្នកជាប់ពាក់ព័ន្ធសង្គ្រាមនៅកម្ពុជាអូភីខេអត់ដឹងថាចំណុចណាដែលមានការបញ្ជាក់ទេភីខេណាបងប្អូនជំនុំវិសាណាដឹងព្រោះដូចជាយើងបានឆ្វេងយល់ជាមួយគ្នាដែរតែ PK ថ្ងៃនេះសួរសំណួរបែបនេះទៅឆ្ងល់ដែរណាតែឆ្លើយចោះថាចំណុចណាដែលបញ្ជាក់ថាมันឲ្យមានការកាត់ទោសក្រតកម្មនឹងបតីដែលពាក់ព័ន្ធគឺនៅក្នុងទំព័រ207អបសម្ព័ន្ធទី5នៅចំណុចទី2 PK អាននៅត្រង់ចំណុចទី2ព្រោះចំណុចទី2បានបញ្ជាក់ថាមិនត្រូវមានការបង្កើតច្បាប់ឧក្រិដ្ឋកម្មមិនត្រូវមានការបង្កើតច្បាប់ឧក្រិដ្ឋកម្មដែលបានកើតឡើងនៅកម្ពុជាហើយការមិនត្រូវបង្កើតច្បាប់ឧក្រិដ្ឋកម្មនោះមានន័យថាប្រព័ន្ធតុលាការកាត់ទោសឧក្រិដ្ឋកម្មក៏មិនត្រូវបង្កើតប្តឹងផ្តល់រឿងឧក្រិដ្ឋកម្មដែលបានកើតឡើងនៅកម្ពុជាក៏មិនត្រូវមានការប្តឹងផ្តល់ទាមទារនឹងតវ៉ាដែរណាអធិន័យរឿងឧក្រិដ្ឋកម្មកន្លែងនោះគឺទាំងការបង្កើតយន្តការទាំងការបង្កើតនៅតុលាការឧក្រិដ្ឋកម្មក៏មិនអោយបង្កើតទាំងការត្រូវប្តឹងផ្តល់ទាមទារទៅតុលាការអន្តរជាតិរឿងឧក្រិដ្ឋកម្មនោះអូបើចាក់ចូលចាក់មើលមើលអត់អីចូលបាទចូលចាក់អត់បាទសំខាន់ពេកបាត់ទៅចុចចុចអកឡៃនេះចឹងចាំលើបងប្អូនជំនួសភាសាវាដួលធ្វើកាមេរ៉ាចុចអើយកុំដកចុចចុចគេបាទបងប្អូនជំនួសភាសាបងធំស៊ូឯករាជ PK ឥឡូវ PK ដឹងហើយណោះចាំអានចំណុចនឹងឡើងវិញផងបងម្ចាស់ទន្លេមេគង្គអំភ្នំកងរៃណា
លោកពូសំគោមិនដឹងទេបងប្អូនជនវិសាអើយគាំងអស់ហើយណោះតែដូចជាមកវិញហើយចាំបន្តិចតោះណាហូសែនចាំឥឡូវបន្តសិនហើយពូដូចជាមិនដាច់ទេអ្វីដែលខ្ញុំចង់បញ្ជាក់នៅត្រង់កលឹះអបសម្ព័ន្ធទី5ចំណុចទី2នៅទំព័រ207នោះគឺអាននៅត្រង់កថាខណ្ឌចុងក្រោយថាមិនអោយមានការបង្កើតនៅតុលាការសន្ទុះមិនអោយមានការបង្កើតនៅការកាត់ទោសឧក្រិដ្ឋកម្មដែលបានកើតឡើងនៅអតីតកាលនៅអតីតកាលអញ្ចឹងការដែលមិនអោយកាត់ទោសឧក្រិដ្ឋកម្មនឹងហើយដែលមានន័យថាតុលាការឧក្រិដ្ឋកម្មក៏មិនត្រូវអោយមានការកើតឡើងមិនត្រូវបង្កើតហើយសំបីតែការដឹងផ្ដាល់ទៀមទាតវ៉ាការស្រាវជ្រាវអំពីឧក្រិដ្ឋកម្មនឹងក៏គេអត់ឲ្យធ្វើដែរនឹងជាទៅជាអត្ថន័យនៃការដែលមិនឲ្យបង្កើតទោសកាត់ទោសឧក្រិដ្ឋកម្មដែលបានកើតឡើងនៅអតីតកាលបាទជឿជីវៈមិនដឹងថាបាច់ឬក៏មិនអាចទេតែដូចជាមិនអីទេមិញហ្ស៊ូមរីហ្ស៊ូមដែរបាទអីអីអីអត់ណាបាទអរិយវិសុមអត់អីទេអត់អីទេសោះបានហើយបបាក់តោះតវិញសិនគឺបងទៅយកពេលទៅអឺហូសែនបានទៅស្វីហើយណាឈប់សិនអ្នកគ្រូរ៉ាដេតខ្ញុំអានកំណត់ហូសែនសិនបានបញ្ជាក់អបាញ់មិននេះមួយគឺតឡាកាខ្មែរក្រហមប្រឆាំងនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទំព័រ207អបសម្ព័ន្ធទី5ចំណុចទី2ប្រឆាំងជាមួយនឹងរដ្ឋធម្មនុញ្ញផងដែរគ្មានតឡាកាឯណាកាត់ទោសនៅអក្រិតកម្មនៅប្រទេសដែលបានកាត់ឡើងអក្រិតកម្មនេះទេនឹងគឺជាចំណុចទី2ការសង្ខេបទី3គឺត្រង់ថាការកាត់ទោសគឺមិនយុត្តិធម៌ទេពីព្រោះការកាត់ទោសតែកម្ពុជាប្រជាធិបតេយ្យគឺมันមានការកាត់ទោសអ្នកដែលជាប់ពាក់ព័ន្ធមានសេវាអីផ្សេងទៀតណាអឺតោះប៉ុណ្ណឹងចា៎រដ្ឋធម្មនុញ្ញអឺឈប់អមមិញដូចជាឮសូថាអូន PK ឆ្ងល់សំណួររឿង clear ហ្នឹងអីឥឡូវរកឃើញណាបងអូន PK បាទប្រាប់ឲ្យបងឮសូទៅភាប្រាប់ប៉ុណ្ណេះមិនដឹងថាម្ចាស់សំណួររកឃើញនៅអររកឃើញហើយអបអសាទរប៉ុន្តែអញ្ចេះឧទាហរណ៍ថារោមមិនឃើញឥឡូវថារោមមិនឃើញទេចោះជំនួសវាថាថារោមមិនឃើញទេថាមិនអាចកាត់ទោសឧក្រិដ្ឋកម្មដែលកើតឡើងអតីតកាលបានឥឡូវសួរសិនបើកាត់ទោសពលពតមិនក៏មិនកាត់ទោសយួនផងព្រោះយួនគឺជាអ្នកបង្កើតពលពតបើកាត់ទោសកម្ពុជាប្រជាធិបតេយ្យមិនក៏មិនកាត់ទោសយួនចិននិងសូវៀតផងពីព្រោះយួនចិនសូវៀតជាអ្នកបង្កើតពលពតអៀងសារីខៀវសំផនកម្ពុជាប្រជាធិបតេយ្យមិនចឹងឥឡូវថាមិនបាច់មានរកឃើញបាច់ឃើញពាក្យហ្នឹងក៏អត់បាច់ឃើញមិនបាច់ទេមិនបាច់ឃើញបើកាត់ទោសពលពតអៀងសារីខៀវសំផនមិនក៏មិនកាត់ទោសយួនសៀមយួនចិនហើយនឹងសូវៀតដែលជាអ្នកបង្កើតរបប3ឆ្នាំ8ខែ20ថ្ងៃផងប៉ុន្តែចាំប្រភេទអត់ធន់អស់ហើយបើកាត់ទោសពលពតអៀងសារីខៀវសំផនដឹងទេរបប3ឆ្នាំ8ខែ20ថ្ងៃហ្នឹងមិនមែនជារបស់តែពលពតអៀងសារីខៀវសំផនទេមិនក៏មិនកាត់ទោសអាភិគីផ្សេងក្រៅពីពលពតអៀងសារីខៀវសំផនផងពីព្រោះ3ឆ្នាំ8ខែ20ថ្ងៃហ្នឹងគឺជា
ចលនាដែលបង្កើតហើយថាចលនាព្រៃម៉ាគីគឺព្រៃម៉ាគីសីហនុនិយមមិនក៏មិនកាត់ទោសសម្ដេចអើសីហនុផងហើយនឹងប្រកោស្ដាច់ទាំងអស់ត្រូវយកបង្កាត់ទោសផងពួកព្រះអង្គចូលរួមបង្កើតព្រៃម៉ាគីហើយព្រៃម៉ាគីឈ្នះលន់ណុលព្រៃម៉ាគីឈ្នះលន់ណុលមិនព្រះអង្គសីហនុឈ្នះមិនប្រកោស្ដាច់ឈ្នះមិនក៏មិនយកប្រកោនរោដមយកបង្កាត់ទោសផងមិនក៏មិនយកហ៊ូយុនហ៊ូនដឹមខៀវសំផនឲ្យរៀបចំដោយយួនសូវៀតចិនយកមកកាត់ទោសផងមិនក៏មិនកាត់ទោសពួកចលនាណាដែលបង្កើតឡើងដោយយួនហាណូយគឺកុម្មុយនីស្តឥណ្ឌូចិនដែលបានបង្កើតនៅអង្គការចាត់តាំងដែលក្រោយមកដឹកនាំដោយលោកហ៊ុនសែនជាស៊ីមហេងតម្រឹមនេះផងទាំងលោកប៉ែនសវណ្ណដែរទោះបីលោកប៉ែនសវណ្ណថាខ្លួនបានកែពីឆ្នាំ81 82ដែលមិនព្រមបង្កើតក5ហើយធ្វើឲ្យគាត់ត្រូវបានយួនចាប់យកទៅដាក់គុកគាត់ថាអីថាចោះពិតឬក៏មិនពិតប្រវត្តិសាស្ត្របានចែងអស់ហើយយកលោកប៉ែនសវណ្ណហើយនឹងក្រុមពីព្រោះលោកប៉ែនសវណ្ណបាននិយាយថាមនុស្សប្រមាណជា1500នាក់ដែលត្រូវបានចាប់ពីស្រុកខ្មែរយកទៅជាក្មេងជំទង់តាំងពីទសវត្ស50ម៉េះយកទៅតែជួនភាសាខ្លះខ្លំឬសូពួកក្រុមប្រមាថប្រមង់មិនក៏មិនកាត់ទោសយួនដែលជាអ្នកបង្កើតចលនាកុម្មុយនីស្តឥណ្ឌូចិននេះនៅក្នុងទឹកដីខ្មែរផងអានឹងចាត់ទុកថាយើងរោមឃើញទៅចោះយើងរោមឃើញថាអាពាកអីណាឯកព្រមព្រៀងប៉ារីដែលដាក់សរសេរថាហាមរដ្ឋធម្មនុញ្ញគឺហាមមិនឲ្យមានការបង្កើតតុលាការអង្គដែលមិនកាត់ទោសអង្គកម្មអតីតកាលមិនក៏មិនកាត់ទោសផងប៉ុន្តែអត់ទាន់ចាប់ទេចាំមកផ្លេតខ្ញុំមិនចាំបាច់ណាបងវិខេមិនចាំបាច់ទៅនិយាយប្រាប់តាំងទៅមើលឧបសម្ព័ន្ធទី5បាច់ទេសួរទៀតហើយចៅអង្គកម្មនឹងអត់កើតទេអាឆ្នាំ7989ក្រុមលោកហ៊ុនសែនបង្កើតក5នេះអត់កើតអង្គកម្មទេមនុស្សប្រមាណជាចិត្ត1លានអ្នកដែលត្រូវយកទៅសម្លាប់នេះអត់ហៅថាអង្គកម្មហ៎7989ក៏មានអង្គកម្មកើតឡើងក្រុមត្រីភាគីលោកតាស៊ុនសានសម្ដេចសនុលោកខៀវសំផនពួកគ្នា3ភាគីពួកគ្នាវាយលោកហ៊ុនសែន3គ្នាជាមួយលោកហ៊ុនតាន់ជីស៊ីមេរឿនប៉ែនសវណ្ណមិនអត់កាត់ទោសត្រីភាគីដែរទេបងសំភោះ traveler ពូនឈីលខស៊ីវយមិនក៏មិនកាត់ទោសផងហើយចោះ70-75ការទម្លាក់គ្រាប់បែករបស់អាមេរិកមកលើទឹកដីខ្មែរស្លាប់មនុស្សអស់ចិត្តកណាស់លានខ្នងផ្ទះត្រូវបានឆេះប្រមាណជា 1.7 លានខ្នងវត្តអារាមសាលារៀនត្រូវបានកំទេចចោលស្ទើរតែ 2/3 នៃប្រទេសខ្មែរទូទាំងប្រទេសខ្មែរគឺត្រូវបានកំទេចដោយការទម្លាក់គ្រាប់បែកមិនក៏អត់កាត់ទោសផងបងសាវីតបូនហូសែនមិនចឹងមិនយើងទៅហាមទេបងដែរសូមអញ្ជើញអូអរគុណបងអរគុណណាស់អរគុណដាក់ខាត់នេះជំនួសភាសាបាទមិនមែនពួកខ្ញុំនឹងទៅថាឲ្យកាត់ទោសទៅលោកហ៊ុនសែនពួកខ្ញុំមិនដាច់ទៀតទៀតរឿងហ្នឹងទេមានគេបបួលពួកយើងឲ្យទៅដាក់ប្តឹងទៅតុលាការអន្តរជាតិកាត់ទោសលោកហ៊ុនសែនប៉ុន្តែកិច្ចព្រមព្រៀងប៉ារីហាមមិនឲ្យកាត់ទោសហើយដូច្នេះពួកខ្ញុំរាល់ថ្ងៃកំពុងនិយាយកិច្ចព្រមព្រៀងប៉ារីព្រោះពួកយើងអត់បានយល់ថាការចងគំនុំគឺជារឿងត្រឹមត្រូវពួកយើងអត់បានគិតថាការចងគំនុំជារឿងត្រឹមត្រូវមានគេបបួលអ្នកនៅវ៉ាស៊ីនតោនអ្នកនៅអាមេរិកគាត់ប្រួយផ្ដើមដាក់ញាត់ឲ្យកាត់ទោសលោកហ៊ុនសែនហើយនឹងក្រុមបកពួកលោកហ៊ុនសែននៅតុលាការអន្តរជាតិហើយគាត់ថានេះហើយគឺជាការអនុវត្តកិច្ចព្រមព្រៀងប៉ារីសគឺត្រូវកាត់ទោសលោកក្រុមលោកហ៊ុនសែនដែលជាពួកអាយ៉ងហើយពេលដែលពួកគាត់មកបបួលពួកខ្ញុំតាំងពីឆ្នាំ2019មកឯង
ពួកខ្ញុំមិនព្រមធ្វើតាមទេលោកពូម្នាក់ឥឡូវនេះឃើញមិនព្រឹកមិញឃើញខមមិនបន្តមកទៀតដែលព្យាយាមគៀងគោឲ្យខ្ញុំទៅជួយជ្រោមជ្រែងទៅដល់លោកតាម្នាក់នៅវ៉ាស៊ីនតោនឲ្យប្តឹងចាប់លោកហ៊ុនសែនដាក់គុកដាក់ច្បាប់ហើយអួតថាខ្លួនឯងជាក្រុមកិច្ចព្រមព្រៀងប៉ារីដែរបើកិច្ចព្រមព្រៀងប៉ារីមិនក៏មិនគ្រប់គ្រងកិច្ចព្រមព្រៀងប៉ារីកិច្ចព្រមព្រៀងប៉ារីហាមមិនឲ្យកាត់ទោសអូក្រិដ្ឋកម្មទេមិនក៏លោកទៅគ្រប់គ្រងការកាត់ទោសហេហើយចាប់បើគេមិនកាត់ទោសមិនក៏បង្កើតតុលាការខ្មែរក្រហមកាត់ទោសលោកពលពតអៀងស៊ីគេសំផនថាម៉េចហើយចាប់បើមិនកាត់ទោសលោកហ៊ុនសែនជីស៊ីមេមិនក៏ទៅបង្កើតតុលាការខ្មែរក្រហមកាត់ទោសលោកពលពតអៀងស៊ីគេសំផននួនជាវិញនិយាយម្ដងទៀតមិនឃើញគេសម្លាប់ម្ដាយខ្លួនឯងហើយអ្នកទៅសម្លាប់ម៉ែខ្លួនឯងដែរហើយអួតប្រាប់គេថាអើចាប់បើគេសម្លាប់ម៉ែគេកើតរឿងអីយើងសម្លាប់ម៉ែយើងកើតថាម៉េចអូប្រកួតប្រជែងគ្នាធ្វើអំពើអាក្រក់អញ្ចឹងវិញឃើញគេរំលោភកិច្ចព្រមព្រៀងប៉ារីហើយអ្នកមិនត្រឹមតែមិនជួយចូលរួមការពារកិច្ចព្រមព្រៀងប៉ារីអ្នកបែរទៅជាប្រកួតប្រជែងគ្នាថាចាប់បើគេរំលោភកិច្ចព្រមព្រៀងប៉ារីបានគេបង្កើតតឡាការខ្មែរក្រហមកាត់ទោសក្រមលោកពលពតអ៊ីងស៊ីគេសម្ផនបានរឿងអីពួកយើងមិនទៅប្តឹងតឡាការអន្តរជាតិដើម្បីកាត់ទោសលោកហ៊ុនសែនដែរទៅតើអញ្ចឹងទៅបងសារ៉ាំជនរួមភាសាបើជនរួមភាសាគឺជាអ្នកដែលគ្រប់គ្រងកិច្ចព្រមព្រៀងប៉ារីពួកយើងមិនមែនជាអ្នកចងគំនុំទេពួកយើងដាច់ខាតមិនត្រូវចងគំនុំទេត្រូវពេលដែលពួកខ្ញុំនិយាយប្រវត្តិសាស្ត្រម្ដងវាហាក់ដូចជាច្បាំងជាមួយលោកហ៊ុនសែនអញ្ចឹងវាដូចជាច្បាំងជាមួយគណៈបកប្រជាជនខ្ញុំឧស្សាហ៍និយាយរឿងចលនាព្រៃម៉ាគីរឿងវៀតកុងវៀតមិញអញ្ចឹងតែខ្ញុំអត់មានទៅប្រឆាំងបកគលណាបកណានៅនៃការនយោបាយយួនចិនអាមេរិកបារាំងទេខ្ញុំកំពុងនិយាយប្រវត្តិសាស្ត្រជូនជាតិមាតុភូមិអំពីជាតិមាតុភូមិជូនប្រជាជាតិប្រជាពលរដ្ឋខ្មែរទូទាំងសកលស្ដាប់លោកអ៊ំហ៊ែនហ៊ុនគីមណាមីងយូអូនការដែលគេបង្កើតកិច្ចព្រមព្រៀងប៉ារីនេះគឺដើម្បីអីមិនមែនដើម្បីចងគំនុំគុំគួនទេដើម្បីស្រាយគំនុំស្រាយកំហឹងស្រាយហឹង្សាស្រាយបំពូទីណាឯកាគឺគិតប្រយោជន៍ជាតិជាធំទៅណាស់យើងគិតប្រយោជន៍ជាតិឥឡូវយើងទៅប្រកួតគ្នាទៅប្រមូលគ្នាប្តឹងលោកហ៊ុនសែនដាក់គុកទៅមិនឃើញចឹងមួយទៀតគណៈបកធំមួយឆ្នាំ2026ពួកខ្ញុំឲ្យទៅគេតាញ៉ាត់ប្រមូលដាក់ញ៉ាត់ហើយហើយក្នុងញ៉ាត់ហ្នឹងគឺត្រូវតែដកលោកហ៊ុនសែនចេញហើយដាក់បកគាត់ឆ្ងល់ចេះឆ្ងល់ថាធ្វើដល់សកម្មជនបកដ៏ធំយ៉ាងហ្នឹងហើយគ្រាន់តែសេចក្តីថ្លៃថ្នូរអត់យល់ពាក្យសេចក្តីថ្លៃថ្នូរទេឧទាហរណ៍គេមកសម្លាប់យើងហើយយើងចោទថាគេគឺជាមនុស្សអាក្រក់បន្ទាប់មកយើងទៅសម្លាប់គេវិញហើយយើងនិយាយថាយើងជាមនុស្សល្អត្រូវដែរគេសម្លាប់យើងថាគេអាក្រក់ដល់តែពេលយើងទៅសម្លាប់គេវិញយើងថាយើងល្អហ្នឹងត្រូវដែរគេធាក់យើងមួយជើងយើងធាក់គេមួយជើងវិញហ្នឹងត្រូវដែរជនរួមភាសាពួកយើងកំពុងធ្វើអីពេលដែលបងប្អូនស្អីគេចង់បានប្រជាធិបតេយ្យត្រូវតែទម្លាក់លោកហ៊ុនសែនចោលថាម៉េចចង់មានប្រជាធិបតេយ្យត្រូវលើកបកគលនោះយកមកដាក់អីប្រជាធិបតេយ្យលោកត្រឹមបកគលទេប្រជាធិបតេយ្យវាគ្មានតម្លៃសម្រាប់ច្បាប់ជាតិច្បាប់អន្តរជាតិអត់មានតម្លៃសម្រាប់ប្រជាជាតិសម្រាប់ប្រជាពលរដ្ឋខ្មែរទេហាគួរឲ្យសំណោះពាក្យដែលអ្នកទាំងអស់គ្នាពាក្យដែលជន់រួមភាសាមួយចំនួននៅតែមិនយល់មិនមែនស្រូនយល់ម្នាក់ឯងហើយអ្នកទាំងអស់គ្នាមិនយល់មិនចឹងទេខ្ញុំមិនបាននិយាយពាក្យហ្នឹងទេពាក្យដែលមិនយល់គឺអ្នកទាំងអស់គ្នាអ្នកដែលនិយាយពាក្យហ្នឹង
ថាខ្លួនជាជនប្រជាធិបតេយ្យប៉ុន្តែខ្លួនបែរទៅជាលលាក្បាលខ្លួនគឺជាពួកផ្ដាច់ការប្រជាធិបតេយ្យគឺយកច្បាប់ជាធំប្រជាធិបតេយ្យគឺយកនីតិវិធីជាធំប្រជាធិបតេយ្យគឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចតុលាការឯករាជ្យដែលដល់គ្នាប្រជាធិបតេយ្យគឺប្រជាពលរដ្ឋជាម្ចាស់នៃអំណាចប្រជាធិបតេយ្យពលរដ្ឋជាម្ចាស់អំណាចបានលុះតែពលរដ្ឋចេះប្រើប្រាស់អំណាចដែលក្នុងច្បាប់ប្រជាធិបតេយ្យលុះតែពលរដ្ឋចេះប្រើប្រាស់អំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចតុលាការអំណាចសារព័ត៌មានប្រជាធិបតេយ្យបានលុះតែប្រជាពលរដ្ឋនឹងគឺคล้ายទៅជាពលរដ្ឋឯកតនាមពលរដ្ឋនីតិរដ្ឋពលរដ្ឋសកម្មឯងវិញប្រជាធិបតេយ្យដកដកបាក់នឹងចេញទៅមានប្រជាធិបតេយ្យហ៎ដកបាក់នឹងចេញទៅមានប្រជាធិបតេយ្យហ៎ប្រៀបធៀបមិនចេះបើចង់ឈប់ឈឺគឺយើងឈប់ផឹកស្រាតែប្រើគ្រឿងញៀនវិញថាម៉េចចង់ឈប់ឈឺឈប់ផឹកស្រាទៅតែប្រើគ្រឿងញៀនចង់កុំឲ្យយើងឈឺគឺយើងឈប់ផឹកស្រាឈប់ប្រើគ្រឿងញៀនតែហូបអាហារដែលមានគីមីខ្ពស់មានគីមីច្រើនខ្ញុំមិនយល់ចង់និយាយថាយើងមិនយល់មិនយល់ត្រង់ថាអ្នកថាអ្នកគឺជាជនប្រជាធិបតេយ្យប្រជាធិបតេយ្យរបស់អ្នកមិនមែនទេគេឈប់ផឹកស្រាឲ្យហាត់ប្រានមែនទេណាមិនឈប់ផឹកស្រាឲ្យហាត់ប្រានទេណាគឺឈប់ផឹកស្រាទៅហើយទៅប្រើគ្រឿងញៀនវិញប្រជាធិបតេយ្យរបស់អ្នកដកបាក់មួយដាក់បាក់មួយអើយកបាក់ជាគោលដែរហ្នឹងដកបកគលមួយដាក់បកគលមួយអឺនៅតែបកគលដដែលហ្នឹងពេលខាន់ដោមនុស្សដោតបាក់បោះរៀបចំការបោះឆ្នោតឲ្យតែអន្តរជាតិមើលគេសម្របស្រាប់ទាំងអស់ហ៎ប្រជាធិបតេយ្យគឺបតុលាការជាតុលាការអាយ៉ងហើយមានការបោះឆ្នោតសេរីត្រឹមត្រូវពីកាលគោជោបោះជាគោជោបោះរបស់បាក់មានការបោះឆ្នោតសេរីត្រឹមត្រូវពីកាលហ៎ប្រជាពលរដ្ឋគាត់តែបាតកម្មគាត់តែកោតកម្មគាត់តែកុបកម្មគាត់តែធ្វើការឈោឬក៏តម្រង់ជួរឬក៏ដង្ហែដោយសន្តិវិធីនីតិវិធីធ្វើបានផងចាប់ប្រជាតខោវៃគ្នាចាប់គ្នាដាក់គុកគំរាមកំហែងឲ្យពុកម្ដាយគ្នាទៅការពារព្រៃការពាររ៉ែការពារទ្រព្យសម្បត្តិធម្មជាតិការពារសិទ្ធិមនុស្សសោះជាបញ្ចោគ្នាធាក់គ្នាចាប់ប្រជាតខោអាវគ្នាវៃគ្នាលំបាក់ថ្មីទៀតហ្នឹងហើយប្រជាធិបតេយ្យហ្មងប្រជាគឺមនុស្សអធិបតេយ្យជាធំប្រជាធិបតេយ្យគឺយកប្រជាពលរដ្ឋជាធំហើយប្រជាពលរដ្ឋធំយកតៃយកទៅប្រើដើម្បីការទៅប្រជាពលរដ្ឋធំគឺច្បាប់គឺច្បាប់ទើបធ្វើឲ្យប្រជាពលរដ្ឋនឹងវាធំហើយចុះបើច្បាប់នឹងអត់មានអំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចតុលាការឯករាជ្យដាច់ដោយឡែកពីគ្នាទេតើច្បាប់នឹងអនុវត្តត្រឹមត្រង់តាមច្បាប់ដែលបានសរសេរអត់វាទៅជាស្តង់ដារច្បាប់ហ្នឹង2 3 4នយោរដ្ឋរៃនិយាយផ្សេងពាក្យច្បាប់តែមួយហ្នឹងច្បាប់រដ្ឋធម្មនុញ្ញ1នយោរដ្ឋរៃនិយាយផ្សេងរដ្ឋមន្ត្រីក្រសួងព័ត៌មាននិយាយផ្សេងរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រនិយាយផ្សេងចៅក្រមនិយាយផ្សេងមេធាវីនិយាយផ្សេងនេះច្បាប់តែមួយនេះមនុស្សនិយាយផ្សេងមួយគេថាច្បាប់រដ្ឋធម្មនុញ្ញប៉ុណ្ណឹងហើយល្អហើយមួយទៀតថាវូរដ្ឋធម្មនុញ្ញហ្នឹងកែថែម100ដងទៀតបានវាល្អហើយមួយទៀតគេថាមានរដ្ឋធម្មនុញ្ញហើយមិនបាច់ប្រើកិច្ចព្រមព្រៀងប៉ារីសទេមួយទៀតថាវីកិច្ចព្រមព្រៀងប៉ារីសជាអ្នកបង្កើតរដ្ឋធម្មនុញ្ញទៅយូយូមិនដឹងថាមួយណាពិតមួយណាខ្លាំងខ្លាយស្លេះត្រឹមប៉ុណ្្នឹងសុភាឥឡូវនេះយើងដល់សល់ពេលប្រហែលជា1ម៉ោងជាងដែរជូនបងប្អូនជំនួយភាសាដោយជាកន្លឹះទៅវិញថាតុលាការខ្មែរក្រហមគ្មានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការបង្កើតឯករាជ្យជាតិឲ្យខ្មែរទេ
ពោះតឡាការខ្មែរក្រហមកាត់ទោសតែបុគ្គលមួយចំនួនតែប៉ុណ្ណោះភាសាប្រៀបធៀបថាគេក៏រាន់តែកាត់ទោសបុគ្គលមិនមែនកាត់ទោសរបបគេកាត់ទោសបុគ្គលគេមិនមែនកាត់ទោសដើម្បីរកយុត្តិធម៌ទេពាក្យនេះអាចនឹងខុសចិត្តបុគ្គលមួយចំនួនដែលជាមេដឹកនាំប៉ុន្តែខ្ញុំសូមបញ្ជាក់ឡើងវិញលោកមេដឹកនាំខ្ញុំជឿថាលោកក៏ចូលចិត្តស្ដាប់ការបកស្រាយរបស់សភាស្រូនដែរខ្ញុំជឿអញ្ចឹងពួកថ្មីថ្មីនឹងឃើញលោកកាន់សភើកិច្ចព្រមព្រៀងប៉ារីដែរខ្ញុំសូមបញ្ជាក់ដោយសេចក្តីស្មោះត្រង់និយាយភាសាខ្មែរដូចគ្នាការបង្កើតតុលាការខ្មែរក្រហមនេះអ្នកគ្រាន់តែបំភាន់ភ្នែកពលរដ្ឋដោយពួកខ្ញុំដែលមិនរៀនប្រវត្តិសាស្ត្រដែលមិនចេះនយោបាយឲ្យស្ងប់ចិត្តតែប៉ុណ្ណោះតែអ្នកគ្មានមហិច្ឆតាក្នុងការធានាការពារនៃការមិនវិលត្រឡប់មកវិញនៅរបបអតីតកាលនិងព្រឹត្តិការណ៍អតីតកាលនេះអ្នកគ្មានឆន្ទៈនៅក្នុងការធានាមិនឲ្យមានការវិលត្រឡប់មកវិញនៅការឆ្លៀនពៀនបែបសម័យទំនើបឡើយតុលាការខ្មែរក្រហមមិនអាចការពារបូរណភាពទឹកដីខ្មែរបានទេតុលាការខ្មែរក្រហមមិនអាចការពារអធិបតេយ្យឯករាជ្យរបស់ខ្មែរបានដែរតុលាការខ្មែរក្រហមមិនអាចធានាដល់សន្តិសុខនិងសន្តិភាពជាតិអព្យាក្រឹតភាពមិនឲ្យខ្មែរលំអៀងទៅយួនចិនអមេរិកបារាំងមិនអាចធានាដល់អព្យាក្រឹតឯករាជ្យរបស់ខ្មែរបានឡើយអ្នករត់តែមិនអាចតុលាការខ្មែរក្រហមរត់តែមិនអាចធានាឯកភាពជាតិបានទៅទៀតតែកិច្ចព្រមព្រៀងប៉ារីអាចធ្វើបានកិច្ចព្រមព្រៀងប៉ារីអាចធានាបានហើយចោះបើមានកិច្ចព្រមព្រៀងប៉ារីហើយចង្រៃអីបានអ្នកបបួលគ្នាបង្កើតតុលាការខ្មែរក្រហមចាយលុយអស់រាប់ពាន់លានដុល្លារចំណាយពី6ដល់10ឆ្នាំខ្ញុំមិនជាអ្នកអាចចង្រៃទេប៉ុន្តែចង្រៃអីបានជាអ្នកបង្កើតតុលាការខ្មែរក្រហមប្រឆាំងនឹងកិច្ចព្រមព្រៀងប៉ារីដែលលោកហ៊ុនសែនចុះហត្ថលេខាដែរដែលភាគីកម្ពុជាប្រជាធិបតេយ្យភាគីសាធារណរដ្ឋប្រជាមានិតកម្ពុជាភាគីរណសេរំដោះជាតិហ៊ុនសែនភាគីរណសេរជាតិរំដោះប្រជាពលរដ្ឋខ្មែរដោយតាសឿនសានចុះហត្ថលេខាដែរហេតុអ្វីអ្នកបំផ្លាញទ្រព្យសម្បត្តិរបស់ដូនតាខ្មែរបើថាបរទេសដែលគេខំប្រឹងមកឲ្យបង្កើតតុលាការខ្មែរក្រហមអានឹងបរទេសគេមិនស្រឡាញ់ខ្មែរតែយើងជាខ្មែរនេះមិនក៏ខំប្រឹងទៅបង្កើតតុលាការខ្មែរក្រហមគ្រប់គ្រងតុលាការខ្មែរក្រហមដែរនិយាយអញ្ចឹងនឹកឃើញដល់បងឆាងយុបងឆាងយុពួកយើងបានជួបមួយបងឆាងយុបានម្ដងដូចជា2019 2018ប្រហែលជាខ្ទង់ឆ្នាំនឹងមុននឹងខូវីដផ្ទុះដោយសារតែពួកយើងចង់ដឹងការពិតរឿងអីគេចេះបងប្អូននេះជាបែកក្រុមទៅជែកហើយបងឧត្តម single ជំនួសភាសាអើយមានរឿងអីខ្លះឡើងចេះបងប្អូនកណីឈ្មោះបរិមុខនឹងគឺជាកណីដែលមកដើម្បីបង្បែកក្រុមតូចជាទេអញ្ចឹងបើបងប្អូនណាដែលយល់ហើយដូចជាមិនចាំបាច់ឆ្លើយឆ្លងជាមួយឆានទីមែនទេឬក៏បងប្អូនយល់ថាជំនួសភាសាយល់ថាការដូចនេះគឺជារឿងត្រឹមត្រូវហើយចង់បែកក្រុមដូចនោះចង់អញ្ចឹងឯងតែបើចង់បែកខ្ញុំស្រួលខ្ញុំចំណាំឈ្មោះទុកណាមើលខ្ញុំមើលសិនណាខ្លះដែលកំពុងតែឆ្លើយឆ្លងជាមួយបុរីមុខណា
ជំនួមភាសាអត់ទេកុំពុំទៅជេគ្នាពួកចេះយើងទៅជេគ្នាយើងទៅជេរឿងជាតិហើយបើឃើញមានបងប្អូនណាដែលគាត់មកដល់គាត់មកដើម្បីសំដែងអាការៈជារឿងផ្ទាល់ខ្លួនឯចំណាំឈ្មោះទុកបើកាលណាជំនួមភាសានៅតែបន្តទៅជេគ្នាជារបៀបបុគ្គលជារបៀបដើម្បីបង្ហាញអារម្មណ៍ផ្ទាល់ខ្លួនទេខ្ញុំស្រួលចំណាំឈ្មោះទុកដូចបរិយមកអញ្ចឹងគឺគេមកមិនមែនមកដើម្បីទៅជេរឿងជាតិមានតង្គុំទេគេមកដើម្បីបញ្ចោយបញ្ចោដើម្បីលួងលោមឬក៏ដើម្បីសរសើរនរណាម្នាក់ហើយបើជំនួមភាសាយល់ថាវេទិកានេះគឺជាវេទិកាសម្រាប់បុគ្គលបងប្អូនឆាវចោះខ្ញុំស្រួលចំណាំឈ្មោះនៅបងរ៉េនបងវល់អត់ទេខ្ញុំឃើញលូតខមមិនយូរយូរទៅអត់ឃើញខមមិនណាដែលនិយាយអំពីជាតិមាតុភូមិទេវាទៅជាបបួរគ្នារឿងអីណាណានិយាយសើចលេងហាក់ដូចជាមិនបានខ្វាយខ្វល់អំពីជាតិមាតុភូមិបើមិនស្រឡាញ់ជាតិក៏អីទៅខ្ញុំគ្រាន់តែចង់ដឹងចាស់ពួកខ្ញុំមិនទៅហាមបងប្អូនណាដែលគាត់មិនស្រឡាញ់ជាតិឲ្យមកស្រឡាញ់ជាតិអីណាអត់ទេខ្ញុំមិនចេះនៅសូម្បីតែបងប្អូនបង្កើតរបស់ខ្ញុំក៏ខ្ញុំមិនដែលទៅលួងលោមបំបោរឯដែរគ្រាន់តែប្រាប់ដែរថាបងប្អូនចេះស្រឡាញ់ជាតិទេខ្លាចជាតិបាត់បង់ខ្លាចជាតិត្រូវបានកលៀតទេហើយបើខ្លាចខ្ញុំខំប្រឹងរៀនច្បាប់ខំប្រឹងសិក្សាពិបាកបងបង្កើតបងបង្កើតរបស់ខ្ញុំក៏និយាយអញ្ចឹងណាបងប្អូនខ្ញុំមិនមែននិយាយតែជាមួយជំនួមភាសាទេហើយបើសិនបងប្អូនខ្ញុំមិនស្រឡាញ់ជាតិឲ្យខ្ញុំទៅបង្ខំក៏ខ្ញុំអត់ធ្វើដែរអញ្ចឹងណាអញ្ចឹងកុំថាងខ្ញុំនឹងគឺតែជាមួយនឹងជំនួមភាសាអត់ទេណាស់ណាក៏ដោយអូសុំបងប្អូនបង្កើតរបស់ខ្ញុំក៏អញ្ចឹងដែរខ្ញុំមិនប្រើខ្ញុំមិនប្រើវិធីសាស្ត្រអូទាញទេខ្ញុំមិនចេះប្រើវិធីសាស្ត្រអូទាញទេពីព្រោះការដែលយើងអូទាញនរណាម្នាក់មកហ្នឹងគឺយើងប្រើកម្លាំងកាយវាចាស់ចិត្តហ្នឹងហត់ងាប់បងទេបងបងជាសំភើលូនស្ដាប់ម្សិលមិញចោះណាខ្ញុំមិននិយាយឡើងវិញទេម្សិលមិញនិយាយរឿងតឡាការផ្នែកក្រហមមានគុណសម្បត្តិគុណវិបត្តិអីថ្ងៃនេះខ្ញុំពួកយើងទាំងពីរចង់ចែករំលែកថាតឡាការផ្នែកក្រហមគ្មានសមត្ថភាពការពារបូរណភាពទឹកដីអធិបតេយ្យឯករាជ្យសន្តិសុខសន្តិភាពជាតិនិងរបបនយោបាយមិនអោយវិលត្រឡប់មកវិញទេតឡាការផ្នែកក្រហមវាប្រឆាំងកិច្ចព្រមព្រៀងប៉ារីសទៅហើយវាប្រឆាំងកិច្ចព្រមព្រៀងប៉ារីសទៅហើយវាប្រឆាំងកិច្ចព្រមព្រៀងប៉ារីសទៅហើយអញ្ចឹងគ្មានអីត្រូវនិយាយទេចុះយើងមានផុសតាងអ្វីខ្លះសុភាដែលបញ្ជាក់ថាបើយើងជន់រួមភាសាខិតខំប្រឹងប្រែងស៊ូស្ទៀខ្នះខ្នែងក្តោបឱកាសឲ្យជាប់គឺយកកិច្ចព្រមព្រៀងប៉ារីសនេះយកទៅប្រើដើម្បីការពារជាតិមាតុភូមិកន្លែងណាដែលអាចបញ្ជាក់ថាឃ្លៀនណាកណ្ដុះណាបើយើងខំប្រឹងធ្វើកិច្ចព្រមព្រៀងប៉ារីសអនុវត្តថាតើកលិកកលឹះឃ្លៀនណាដែលបញ្ជាក់ថាកិច្ចព្រមព្រៀងនេះអាចការពារបញ្ចប់នៅរបបប្រព្រឹត្តការដិតកាលហើយនឹងធានាមិនឲ្យមានការវិលត្រឡប់មកវិញនៅរបបប្រព្រឹត្តការដិតកាលជាពិសេសធ្វើឲ្យខ្មែរមានឯករាជ្យអធិបតេយ្យមានឯករាជ្យបូរណភាពទឹកដីមានឯករាជ្យប្រជាពលរដ្ឋហើយនឹងឯកភាពជាតិរបស់ខ្មែរសូមជួយបងប្អូនជនរួមភាសាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទើបមានសមត្ថភាពគ្រប់គ្រាន់ក្នុងការធ្វើឲ្យខ្មែរមានយុត្តិធម៌ធ្វើឲ្យខ្មែរស្គាល់អ្វីទៅឯករាជ្យភាពធ្វើឲ្យខ្មែរស្គាល់អំពីអធិបតេយ្យភាពអាចថែរក្សាការពារអធិបតេយ្យភាពថែរក្សាការពារនៅបូរណភាពសន្តិសុខនិងសន្តិភាពរបស់ខ្លួនបានដោយខ្ញុំសូមផ្ដើមចេញអំពីដំណាក់កាលអន្តរកាលបងប្អូនជំនួមភាសា
គុណតម្លៃនៃដំណាក់កាលអន្តរកាលនេះគឺជាគុណតម្លៃដែលមិនអាចកាត់ថ្លៃបានគឺជាគុណតម្លៃដែលតឡាការខ្មែរក្រហមមិនអាចធ្វើបានទេទី1គឺដំណាក់កាលអន្តរកាលគឺបង្កើតឯករាជ្យសម្រាប់ពូជសាសន៍ខ្មែរអត់យកតែរបបមួយមកនិយាយទេដំណាក់កាលអន្តរកាលបើនិយាយពីបរទេសគឺបរទេសទាំងអស់ដែលបានចុះហត្ថលេខាក្នុងកិច្ចប្រពរសន្តិភាពទីក្រុងប៉ារីសថាចូលរួមហើយនឹងកម្ពុជាផងដែរថាចូលរួមអីគឺចូលរួមបញ្ចប់នៅរបបទាំងរបបកុម្មុយនីសផ្ដាច់ការសក្តិភូមិរបបអាយ៉ងជាដើមបញ្ចប់កាត់ផ្ដាច់នៅព្រឹត្តិការណ៍ទាំងព្រឹត្តិការណ៍ចំនួនភូមិសាស្ត្រនយោបាយទាំងព្រឹត្តិការណ៍សង្គ្រាមបែបឈ្លានពានទាំងព្រឹត្តិការណ៍បែបអាណានិគមទាំងព្រឹត្តិការណ៍គឺឧក្រិតកម្មឧក្រិតកម្មប្រឡាយពូជសាសន៍ឧក្រិតកម្មប្រឆាំងជាមួយមនុស្សជាតិឧក្រិតកម្មជាសង្គ្រាមឧក្រិតកម្មគឺកាត់ផ្ដាច់គឺបញ្ចប់ទាំងអស់มันអាចយកតែរបបមួយយកតែបុគ្គលដឹកនាំជាន់ខ្ពស់ប៉ុន្មាននាក់ហើយយកមកកាត់ទោសហើយថានោះជាយុត្តិធម៌បង្កើតឯករាជ្យសន្តិសុខសន្តិភាពឲ្យខ្មែរទេខ្មែរគឺត្រូវការកាត់ផ្ដាច់នៅព្រឹត្តិការណ៍និងរបបដែលបានកើតឡើងនៅអតីតកាលបើមិនដូច្នោះទេឃើញថាខ្មែរបច្ចុប្បន្នជាខ្មែរឃើញប្រទេសជាប្រទេសប៉ុន្តែខ្មែរមិនអាចធ្វើជាម្ចាស់ប្រទេសមានទឹកដីប៉ុន្តែมันអាចថែរកាការពារទឹកដីมันអាចធ្វើជាម្ចាស់ទឹកដីឃើញថាមាននយោបាយឃើញថាមានតែខ្មែរมันមានជាម្ចាស់នយោបាយអញ្ចឹងរឿងដែលត្រូវការនោះគឺដំណាក់កាលអន្តរកាលនៃឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺមានអង្គការសហប្រជាជាតិគឺមាន FNC ហត្ថលេខីព្រមព្រៀងគ្នាជាអលារកាត់ផ្ដាច់នៅរបបនឹងព្រឹត្តិការណ៍ដែលបានកាត់ឡើងនៅអតីតកាលគ្រាន់តែកាត់ផ្ដាច់នៅរបបគ្រាន់តែបញ្ឈប់នៅព្រឹត្តិការណ៍នៅអតីតកាលគឺមិនទាន់គ្រប់គ្រាន់មិនទាន់ពេញលក្ខណៈទេនៅកន្លឹះទី2គឺការចូលរួមរៀបចំកម្ពុជាជាកម្ពុជាដឹកនាំតាមបែបប្រជាធិបតេយ្យហើយបងប្អូនជំនួយភាសាបងប្អូនឆ្វេងយល់ឲ្យបានស៊ីជម្រៅត្រង់កន្លឹះនេះបងប្អូនរត់តែមានកម្លាំងចិត្តរត់តែចូលរួមការពារលទ្ធិប្រជាធិបតេយ្យពីព្រោះអីសូម្បីតែរបបនយោបាយសូម្បីតែមេដឹកនាំនយោបាយដែលធ្លាប់ដឹកនាំតាមបែបកុម្មុយនីសផ្ដាច់ការសក្តិភូមិចរិតលក្ខណៈទំលាប់របស់គាត់គឺធ្លាប់តែដឹកនាំតាមបែបកុម្មុយនីសផ្ដាច់ការសក្តិភូមិក៏ព្រមឲ្យខ្មែរដឹកនាំតាមបែបប្រជាធិបតេយ្យដែរទោះបីជាមេបកទោះបីជាក្រុមភៀកគីបកពួកនោះប្រើចារកុំនីបដាច់ការសក្តិភូមិក៏ជាសាធារណៈពួកគេនៅតែថាគេគឺជាជនប្រជាធិបតេយ្យដែរអញ្ចឹងប្រជាធិបតេយ្យសម្រាប់ខ្មែរនេះគឺមានតម្លៃណាស់អញ្ចឹងត្រូវតែស្គាល់អំពីរូបមន្តប្រជាធិបតេយ្យទើបយើងអាចចូលរួមការពារលទ្ធិប្រជាធិបតេយ្យពិតប្រាកដកុំឲ្យនយោបាយប្រជាពិធដ្ឋគេមកបន្លំបោកប្រាស់និងធ្វើបាបគៀបសង្កត់ខាត់ធនធានចំណេះជំនាញរបស់ពួកយើងទៀតឯសោះអញ្ចឹងដំណាក់កាលអន្តរកាលគឺធ្វើឲ្យខ្មែរដឹកនាំតាមបែបប្រជាធិបតេយ្យដែលក្នុងនោះគឺការបង្កើតបានរដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យសម្រាប់ខ្មែររូបមន្តរដ្ឋធម្មនុញ្ញនោះគឺមាននៅក្នុងអបអសម្ព័ន្ធទី5ទំព័រ207
បូកជាមួយនឹងមាត្រាទី1ទំព័រ271គឺសម្គាល់ថាខ្មែរដឹកនាំតាមបែបប្រជាធិបតេយ្យគឺដោយសារខ្មែរមានរដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យមានអំណាចកំពូលទាំង3ឯករាជ្យជាមួយនឹងយន្តការនៃការអនុវត្តសិទ្ធិមនុស្សឥឡូវខ្ញុំសូមបញ្ជាក់បញ្ចប់ចុងក្រោយដំណាក់កាលអន្តរកាលគឺជាដំណាក់កាលដ៏វិសេសវិសាលសម្រាប់ខ្មែរធានាឯករាជ្យសន្តិសុខសន្តិភាពបូរណភាពអធិបតេយ្យភាពរបស់ខ្មែរព្រោះដំណាក់កាលអន្តរកាលនេះគឺជាដំណាក់កាលមួយដែលសបញ្ជាក់សម្រាប់ខ្មែរថាខ្មែរគឺប្រើប្រាស់ច្បាប់អន្តរជាតិខ្មែរគឺមួយជំហានណាក៏ដោយខ្មែរគឺមិនអាចប្រើសង្គ្រាមខ្មែរគឺមិនអាចប្រើការពឹងបរទេសមួយជំហានណាក៏ដោយខ្មែរគឺមិនអាចប្រហែសទៀតទេថាមុន1991បើថាខ្មែរប្រហែសមិនមែនទេប៉ុន្តែនៅកំឡុងពេលកំពុងតែមានស្ថានភាពជំនួសភូមិសាស្ត្រនយោបាយសង្គ្រាមឈ្លានពានសង្គ្រាមយោធាក៏កើតឡើងសង្គ្រាមផ្នែកនយោបាយក៏កើតឡើងឧក្រិដ្ឋកម្មក៏កើតឡើងគឺពួកយើងគ្រាន់តែអាចជួយឲ្យបានមួយរស់ឲ្យផុតសិនទេប៉ុន្តែនៅពេលដែលយើងមានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយមែនបងប្អូនចំណាយពេលវេលាខកចិត្តខូចចិត្តអង្គុយជេរប្រមាថកាត់ទុកមិនសុខចិត្តនឹងរឿងការបង្កើតតុលាការខ្មែរក្រហមទេគឺត្រូវតែយកនៅធនធានចំណេះជំនាញទាំងអស់នឹងដាក់មកលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាការបញ្ជាក់ថារាល់ការដោះស្រាយជំនួសនយោបាយរាល់ការមិនឲ្យមានការវិលត្រឡប់នៃរបបអក្រិតកម្មនៅរបបអតីតកាលបន្តកាលអតីតកាលគឺឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយីទៅជាលំវ៉ាំពងកទេរយៈពេលរយៈពេលវាយជាមួយសប្តាហ៍នេះបងប្អូនខ្ញុំចម្លែកបន្តិចមានក្លិនឲ្យចូលតាមចមុះវាទៅជាលំវ៉ាំពងកកំពុងតែរវិធីសាស្ត្រព្យាបាលហើយវាមិនដឹងទៅជឿអីទេតែដូចថាឥឡូវមានក្លិនដូចថាគេឆាខ្ទឹមបំពងខ្ទឹមអញ្ចឹងទៅគ្រាន់តែក្លិនចូលមកវាលំអស់បំពងកឬក៏គេឆាម្រះព្រៅអញ្ចឹងទៅងាយរួមឲ្យអាមានក្លិនរបៀបឈួលឡាចូលតាមចមុះមកវាលំអស់បំពងកឥឡូវគេកំពុងឲ្យឆាជៀនទៅធ្វើម្ហូបឲ្យពួកខ្ញុំហូបម្នាក់អ្នកភូមិវណ្ណៈណាអ្នកបដាយវណ្ណៈវាទេខ្ញុំគិតថាវាអាចនឹងមានបញ្ហាបំពង់កច្រើនជាងមិនមែនមានបញ្ហាច្រមុះទេព្រោះច្រមុះខ្ញុំមកលាក់ទីយូរហើយអូនធម្មគុណលោកអ៊ំជាងនិយាយបងបងសៃមួនខ្ញុំសូមបញ្ជាក់បន្តិចប្រធានបတ်ថ្ងៃនេះអត់ទេអត់ប្រសើរទេប្រធានបတ်ថ្ងៃនេះគឺម្សិលមិញតារាងថ្ងៃនេះប៉ុន្តែខុសគ្នាម្សិលមិញនិយាយរឿងតុលាការខ្មែរក្រហមអាចបញ្ចប់នៅឧក្រិដ្ឋកម្មដែលទេចម្លើយឆ្លើយថារបបឯតុលាការខ្មែរក្រហមគ្មានសមត្ថភាពបញ្ចប់ឧក្រិដ្ឋកម្មនៅកម្ពុជាទេហើយរដ្ឋតែមិនអាចធានាមិនឲ្យវិលត្រឡប់មកវិញនៅឧក្រិដ្ឋកម្មនោះដែរអញ្ជើញចាស់លពូសផលសូអូន VK សូមបញ្ជាក់ម្សិលមិញប្រធានបទនិយាយអំពីតើតុលាការខ្មែរក្រហមអាចបញ្ចប់និងធានាមិនឲ្យមានការវិលត្រឡប់មកវិញនៅឧក្រិដ្ឋកម្មដែរទេមិនថាមិញបញ្យល់ឲ្យថាតុលាការខ្មែរក្រហមមិនអាចទេពីព្រោះតុលាការខ្មែរក្រហមមិនអាចបញ្ចប់របបអតីតកាលហើយនឹង
ព្រឹត្តិការណ៍អតីតកាលព្រោះរបបអតីតកាលសូមស្ដាប់ម្សិលមិញគឺខ្ញុំនិយាយតាំងពីក្រោយបារាំងដកចេញនៅឆ្នាំ1953ខ្ញុំបានបញ្យលប្រវត្តិសាស្ត្របញ្ជាក់ថារបបនិងព្រឹត្តិការណ៍អតីតកាលវាមានកើតឡើងតែ3ឆ្នាំ8ខែ20ថ្ងៃទីវាកើតឡើងតាំងពីក្រោយបារាំងដកចេញពីកម្ពុជារបបនិងព្រឹត្តិការណ៍មិនមែនទៅរាប់តែក្រុមលោកពលពតអៀងសារីខៀវសំផនទេវាមានភៀកគីអិនឌូចិនមានភៀកគីវៀតកុងវៀតមិញមានភៀកគីចលនាកុម្មុយនីស្តអឺចិនក្រហមយួនសូវៀតក្រហមមានព្រៃម៉ាគីយួនព្រៃម៉ាគីយួនសូវៀតព្រៃម៉ាគីចិនឡាសូមស្ដាប់បើសិនមិញគឺប្រវត្តិសាស្ត្រផ្អែមឆ្ងាយណាស់បងឧត្តមស៊ីងលរឿងនរណាដល់ពីខាងក្រោយខ្ញុំមិននិយាយទេឥឡូវនេះពួកយើងកំពុងតែចែកឲ្យយល់ថាតុលាការខ្មែរក្រហមគឺมันអាចមានសមត្ថភាពនិងលក្ខភាពដើម្បីបញ្ចប់នៅរបបអតីតកាលនិងព្រឹត្តិការណ៍អតីតកាលហើយណាបងកែមករាហើយចុះបើអត់ទេមិនក៏គេខំរឹងបង្កើតថាឆ្លើយហើយឆ្លើយម្សិលមិញហើយសុំទៅរោគដំណោះស្រាយវិញកុំប្រើពេលវេលារបស់ពួកយើងគិតតែអំពីបញ្ញាខ្ញុំខំតែបង្ហើបថាតុលាការខ្មែរក្រហមអត់មានសមត្ថភាពនិងលក្ខភាពទាល់តែសោះហើយមិននិយាយភាសាសាមញ្ញខ្លីវាប្រឆាំងកិច្ចព្រមព្រៀងប៉ារីសដែរហើយមិនមានអីនិយាយប្រឆាំងនឹងរដ្ឋធម្មនុញ្ញខ្មែរដែរហើយអត់ចាំមិនមានអីនិយាយទេតុលាការមួយដែលប្រឆាំងតែប្រឆាំងនឹងរដ្ឋធម្មនុញ្ញប្រឆាំងនឹងកិច្ចព្រមព្រៀងប៉ារីសវាមិនមែនជាតុលាការដែលស្របច្បាប់អន្តរជាតិទេហើយចាំមិនក៏គេបង្កើតអាចទៀតណានឹងអង្គុយទៅឆ្ងល់ដដែលអាហ្នឹងជន់រួមថាគិតទៅចាញ់ហើយចាំមិនខ្ញុំឆ្លើយទៀតតោះថ្ងៃនេះនិយាយប្រធានបទនឹងស្តៀងនឹងម្សិលមិញតែខុសគ្នាហើយនឹងនិយាយថាតើតុលាការខ្មែរក្រហមអាចបញ្ឈប់នឹងធានាមិនឲ្យមានការវិលត្រឡប់វិញនៅការរំលោភអធិបតេយ្យឯករាជ្យគឺឯករាជ្យជាតិខ្មែរដែរតើតុលាការខ្មែរក្រហមមានសមត្ថភាពបញ្ឈប់ភាពមិនឯករាជ្យគឺធានាដល់អធិបតេយ្យឯករាជ្យខ្មែរដែរតើអធិបតេយ្យឯករាជ្យបានន័យថាឯករាជ្យបូរណភាពទឹកដីឯករាជ្យនយោបាយក្នុងនិងនយោបាយក្រៅទីឯករាជ្យប្រជាពលរដ្ឋតើតុលាការខ្មែរក្រហមអាចការពារឯករាជ្យជាតិខ្មែរបានដែរទេចម្លើយស្តៀងគ្នានឹងការធានាដល់ឧក្រិដ្ឋកម្មចឹងតុលាការខ្មែរក្រហមជាតុលាការដែលគ្មានសមត្ថភាពក្នុងការកាត់ទោសសង្គ្រាមភូមិសាស្ត្រនយោបាយសង្គ្រាមឆ្លៀនពៀនសង្គ្រាមលោកលើកទី3និងគ្មានឱកាសក្នុងការកាត់ទោសអ្នកបង្កើតរបប3ឆ្នាំ8ខែ20ថ្ងៃទីណាបងស្រីស្រស់សូមស្វាគមន៍អ្នកជំនួយភាសាមួយចាស់ទេបងស្រីស្រស់ខ្ញុំបងប្អូនអាចឃើញហើយមិនដោយឲ្យគាត់ជាបញ្ចោទៅណាកុំឆ្លើយឆ្លងខ្លាចខាតខមមិនខ្លាចខាតពាក្យបងប្អូនកាលនេះដែលមកជាបញ្ចោអញ្ចឹងធ្វើឲ្យបងប្អូនមានសុចេពលិផងហើយធ្វើឲ្យបងប្អូនមានសិលសមាធិបញ្ញានឹងការមិនវិនិច្ឆ័យគាត់ផងគាត់អាចវិនិច្ឆ័យខ្ញុំថាមុខប៉ុន្តែជំនួមភាសាកុំជាបញ្ចោគាត់វិញពោះអសរខ្មែរថ្លៃណាស់អសរភាសាជាតិនឹងណាបងឧត្តមស៊ីងគលបងបងនរៈហងបើយើងពិតជាផ្ដល់តម្លៃឲ្យជាតិមាតុភូមិកុំភ្លេចផ្ដល់តម្លៃឲ្យអសរនឹងភាសាពីព្រោះវាជាអត្តសញ្ញាណជាតិរបស់យើងកុំឲ្យដោយសារតែអ្នកគឺអ្នកបានរួមបំផ្លាញអសរភាសាជាតិខ្មែរណោះបើបានហើយទៅបានហើយណោះបងហូសែនបងធម្មគុណឥឡូវខ្ញុំបង្កើតជាសំណួរសុភាឲ្យអាចសុភាជួយឆ្លើយដើម្បីបងប្អូនបានឆ្លើយដែរទៅបងគុំសឿងជំនួមភាសា
មុននឹងមានការបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី $23.91 គ្រាន់តែជាចំហាយសុភាគ្រាន់តែជាចំហាយដើម្បីឲ្យមានសន្តិសុខលើកទី1តើប្រទេសដែលជាប់ពាក់ព័ន្ធនឹងសង្គ្រាមនៅកម្ពុជាពួកគេបន្តធ្វើសង្គ្រាមឬក៏ពួកគេត្រូវតែសម្រាកធ្វើសង្គ្រាមសិនទើបមានការចរចាឲ្យមានសន្តិសុខលើកទី1នៅថ្ងៃ30កក្កដាដល់30សីហាឆ្នាំ89មរងគិតជុំភាសាណាកែលោកតាប្រមូលមិនបានមុននឹងដល់មានសន្និសីទលើកទី1កិច្ចព្រមព្រៀងប៉ារីហ្នឹងគឺមានសន្និសីទ2លើកទី1គឺថ្ងៃ30ខែ7រហូតដល់30ខែ8គឺមួយខែពេញឆ្នាំ1989នៅទីក្រុងប៉ារីប្រទេសបារាំងដើម្បីមានការកោះប្រជុំប្រទេសដែលជាប់ពាក់ព័ន្ធនឹងសង្គ្រាមនៅកម្ពុជារួមជាមួយនឹងភាគីខ្មែរទាំងអស់តើមុននឹងមានការចរចាបានជាចំហាយនៃការបង្កើតសន្និសីទលើកទី1តើមានការសម្រាកធ្វើសង្គ្រាមមានការដកកងទ័ពអីបរទេសទេឬក៏ត្រូវតែបន្តធ្វើសង្គ្រាមបន្តទៀតការកើនឡើងនៃការធ្វើសង្គ្រាមសភាសំជឿជាចំហាយនៃការបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដើម្បីឈានទៅរកសន្តិភាពលើកទី1គឺមានន័យថាមានការសម្រាកមានការថយនៃការធ្វើសង្គ្រាមជាពិសេសគឺសង្គ្រាមផ្នែកយោធាហើយបន្ទាប់មកទៀតគឺសម្រាប់ឬក៏ថមថយនៃសង្គ្រាមផ្នែកនយោបាយដើម្បីឈានទៅរកការចរចាកុំភ្លេចថាប្រទេសមួយចំនួនដែលបានដឹងខ្លួនថាពួកគេចូលមកឈ្លានពានខ្មែរនេះគ្រាន់តែការប្រុងប្រៀបក្នុងការបង្កើតសន្និសីទលើកទី1ផងក៏ពួកគេចាប់ដើមបើត្រូវតែមានតបពួកគេត្រូវតែធានាពួកគេត្រូវតែដកតបដើម្បីកុំឲ្យសន្និសីទអន្តរជាតិរកឃើញពួកគេត្រូវខ្មាស់គេនៅក្នុងពិភពលោកនៅពេលដែលមានការបង្កើតសន្និសីទហើយរកឃើញថាបរទេសនោះគឺមកឈ្លានពានខ្មែរសំណួរឲ្យចម្លើយដែលចង់បញ្ជាក់ឡើងវិញថាប្រកាសណាស់ថាចំហាយនៃការបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយបង្កើតសន្និសីទលើកទី1គឺបរទេសនោះគឺត្រូវតែសម្រាកត្រូវតែថមថយនៃការធ្វើសង្គ្រាមដើម្បីទៅដល់ការចរចាជំនួមភាសាជំនួមភាសាខ្ញុំសួរបងប្អូនជួយឆ្លើយតើបងប្អូនមានដឹងទេថាប្រទេសយួនបានប្រកាសថាដកកងទ័ពជាឯកតោភាគីនៅឆ្នាំ1985-86និងប្រកាសលើកទី2ដកកងទ័ពលើកទី2នៅឆ្នាំ1989ក្នុងកំឡុងខែឧសភាតើជំនួយភាសាមានដឹងទេថាយួនបានប្រកាសថាដកកងទ័ពរបស់ខ្លួនចេញពីកម្ពុជាជាឯកតោភាគីគឺដកចេញដោយគ្មានការត្រួតពិនិត្យពីនរណាទាំងអស់ឯកតោភាគីគឺដកចេញដោយខ្លួនឯងបងស៊ូហ្វីយ៉ានបងដានីបើជំនុំភាសាមិនដឹងថ្ងៃនឹងដឹងហើយទៅស្រាវជ្រាវសុចិពលីបន្ថែមកុំជឿជំនុំភាសាអាចវាយពាក្យថាហៅណាំហុងខស្រអោហៅណស្រអាំណាំខស្អូនងោហុងហៅណាំហុងយួនដកចេញពីកម្ពុជាសរសេរពាក្យខ្មែរណាហៅណាំហុងយួនដកចេញពីកម្ពុជាសុំទៅស្ដាប់លោកហៅណាំហុងនិយាយ
គាត់និយាយដោយផ្ទាល់មាត់ហើយជំនួសភាសាណាចេះអង់គ្លេសឬក៏ប្រហាំងវាយពាក្យវាយពាក្យតាមភាសាអង់គ្លេសភាសាប្រហាំងដែលខ្លួនចេះទៅអង់គ្លេសថា withdrawal Vietnamese withdrawal from Cambodia 1980s អីយ៉ាងទៅណាបងប្អូនណាចេះប្រហាំងបៃតាមប្រហាំងបងប្អូនណាចេះយួនបៃយួនបងប្អូនណាចេះសៀមបៃអសរសៀមចិនជប៉ុនកូរ៉េសរសេរទៅគឺមានវីដេអូមួយចំនួនដែលសរសេរអំពីការដកកងទ័ពយួនចេញពីកម្ពុជាដោយឯកតោភាគីដកឆ្នាំ85 81 89បើជនរួមភាសាណាដឹងរឿងនេះខ្ញុំប្រាប់ថានោះហើយគឺជាចំហាយដើម្បីឲ្យមានការចរចារវាងសម្ដេចសីហនុជាមួយលោកហ៊ុនសែនលោកសីហសម្ដេចសីហនុលោកហ៊ុនសែនធ្វើការជួបគ្នាសន្ធិសញ្ញាគ្នាឆ្នាំ1987និង1988ហើយចោះអាចសន្ធិសញ្ញាគ្នា87 83ដោយរបៀបណាដោយសារតែមានការដកកងទ័ពការព្រមព្រៀងដកកងទ័ពយួនចេញពីកម្ពុជាឆ្នាំ85 86បើទោះបីជាភាគីលោកសឿនសាននិងភាគីលោកពលពតអត់ព្រមថាយួនដកចេញនោះគឺដកចេញតែអាវទេកងទ័ពនៅដដែលដកចេញពេលថ្ងៃត្រង់ថ្ងៃភ្លឺមើលឃើញកងទ័ពយួនដកចេញតាមព្រំដែនតែយប់ឡើងមកវិញគឺស្លៀកពាក់ជាស៊ីវិលជាពលរដ្ឋចូលមកស្រុកខ្មែរវិញណ៎ណាដឹងពីព្រោះពេលនោះលោកហ៊ុនសែនជាអ្នកដឹកនាំប្រទេស 80-90% នៃទឹកដីចង់ចូលចង់ចេញមិនប្រ bang តែឲ្យចូលចេញនោះគឺជាការចោទប្រកាន់របស់ភាគីតែមិនយល់ថាយួនដកចេញទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយវាជាសញ្ញាបញ្ជាក់ថាយួនត្រូវតែចរចាហើយចាំមិនក៏យួនដកចេញមិនក៏យួនព្រមដកចេញមានសំណួរទី2ជំនួមភាសាជួយឆ្លើយបងតារាចាត់កុំប្រញាប់វិនិច្ឆ័យឥឡូវយើងបបួលគ្នាសុចេពលីកំពុងពពួរគ្នាសុចេពលីខ្ញុំកំពុងតែចែកតម្លែកលឹះឲ្យបងប្អូនចេះឆ្ងល់ចេះសង្ស័យចេះសួរហៅថាពុកហើយចេះកត់ត្រាលិហើយចេះត្រិះរិះពិចារណាគឺចេះហើយចេះស្ដាប់ដោយយកចិត្តទុកដាក់គឺសុចេពលីរឿងជំនុំភាសាពិចារណាទៅណាទៀតអានឹងជំនុំភាសាពិចារណាទៅចុះស្រូនមិនបានជួនជំនុំភាសាឲ្យចេះគ្រប់រឿងបានមានតែបងប្អូនប្រើត្រការត្រិះរិះពិចារណាទើបយល់ពីព្រោះនៅទីនេះគឺជាទីដែលយើងរៀនណាបងអូនសិហាសវណ្ណភូមិឥឡូវខ្ញុំសួរសំណួរបណ្ដាញទី2ជនរួមភាសាតើជនរួមភាសាមានបានដឹងទេថាសកលលោកបានកោលទូសថាយួននិងសូវៀតឈ្លានពានកម្ពុជាដឹងឬក៏មិនដឹងអង្គការសហប្រជាជាតិបានប្រជុំបើកមហាសន្និបាតដូចកាលអារឿងរុស្ស៊ីវាយអ៊ុយក្រែនអង្គការសហប្រជាជាតិបើកមហាសន្និបាតក៏ហៅសមាជិកទាំងអស់មកប្រជុំហើយប្រទេសជាង140ប្រទេសនៅលើពិភពលោកគឺបានចាត់តាំងបានកំណត់ថាយួនគឺឈ្លានពានទៅដកចេញពីកម្ពុជាអង្គការសហប្រជាជាតិបានសម្បាច់មិនប្រគល់អាសនៈគឺកៅអីរបស់អង្គការសហប្រជាជាតិព្រោះកម្ពុជាជាសមាជិកអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិបានសម្បាច់ចាត់ប្រគល់កៅអីឲ្យទៅត្រីភាគីលោកតាសឿនសានសម្ដេចចនុលោកជាសំផនដឹកនាំដោយសម្ដេចអ៊ូសេអនុត្រីភាគីគឺដឹកនាំប្រទេសមិនដល់10-20% នៃទឹកដីខ្មែរទាំងមូលទេប៉ុន្តែបានកៅអីអាសនៈអង្គការសហប្រជាជាតិថាជារដ្ឋាភិបាលស្របច្បាប់អន្តរជាតិចំណែកឯលោកហ៊ុនសែនជាស៊ីមហេងចំនួន80វ៉ាន់ដែលដឹកនាំប្រទេស 80-90% តែអត់បានអាសនៈគឺសកលលោកអត់ទទួលស្គាល់លោកហ៊ុនសែនជាស៊ីមហេងចំនួន80វ៉ាន់ថាជារដ្ឋាភិបាលស្របច្បាប់ទេគឺជារដ្ឋាភិបាលឈ្លានពានដឹងឬក៏មិនដឹងមកជន់រួមភាសាបានដឹងល្អបើមិនបានដឹងសុចេពលីបន្តទៀត
តែបើជំនួមភាសាបានដឹងខ្ញុំសុំសួរសំណួរប្រដេញជំនួមភាសាតើជំនួមភាសាមានបានដឹងដែរគេថាមានការចរចារវាងសម្ដេចអ៊ុសេអនុតំណាងឲ្យត្រីភាគីជាមួយលោកហ៊ុនសែនដើម្បីបង្កើតឯកភាពជាតិគឺបង្កើតឲ្យបាន SNC មុននឹងមានការបង្កើតនៅសន្និសីទលើកទី1មកជំនួមភាសាបានដឹងរឿងនេះបងសិនសុភានេះខ្ញុំបញ្ជាក់ឡើងវិញគ្រាន់តែជាចំហាយចរស្រអំហស្រអាយោគ្រាន់តែជាចំហាយនៃការបង្កើតកិច្ចព្រមព្រៀងប៉ារីក៏ធ្វើឲ្យខ្មែរស្ងប់សុខដែរបងអួងហ៊ីមិនទាន់បានបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីផងគ្រាន់តែនៅក្នុងកំឡុងពេលនៃការចរចាទី1មានការដកកងទ័ពបរទេសទោះបីជាធ្វើជាដកប៉ុន្តែយ៉ាងហោចណាស់បន្ថយកម្ដៅនៃសង្គ្រាមរវាងយួនខ្មែររវាងយួនខ្មែរបន្ថយកម្ដៅរវាងសង្គ្រាមយួនចិននៅទឹកដីខ្មែរសង្គ្រាមរវាងយួនអាមេរិកបារាំងសៀមនៅទឹកដីខ្មែរទាំងសង្គ្រាមនយោបាយទាំងសង្គ្រាមយោធាទាំងសង្គ្រាមមនោគមវិជ្ជាសង្គ្រាមសម្រាប់ប្រឡាយពូជសាសន៍ខ្មែរគឺបន្ថយទាំងអស់ហើយបន្ថយទី2គឺបន្ថយនៅសង្គ្រាមរវាងភាគីខ្មែរទាំង4ទាំង5ទាំង6ដែលជាការគួរឲ្យកត់សម្គាល់ថាការចរចានៅទីក្រុងប៉ារីសអាចកើតបានលុះត្រាតែមានការបន្ថយសង្គ្រាមនៅក្នុងស្រុកខ្មែរអាសិនដូច្នេះនេះគឺជាដំណើរការនៃការបញ្ចប់នៅជាការបញ្ចប់នៅការឈ្លានពានរបស់យួនមានដឹងរឿងនឹងទេចុះបានន័យថានៅពេលដែលយួនសន្យាថាដកកងទ័ពជាឯកតោភាគីអញ្ចឹងបានន័យថាសកលលោកទទួលស្គាល់ថាយួនឈ្លានពានអញ្ចឹងយួនដកចេញពីកម្ពុជាគឺជាពន្លឺនៃការបង្កើតឯករាជ្យជាតិឲ្យមកខ្មែរវាមិនទាន់បានឯករាជ្យទេប៉ុន្តែវាជាពន្លឺផ្លូវដើរមករកឯករាជ្យឲ្យខ្មែរគឺការបង្កើតអធិបតេយ្យឯករាជ្យការដកកងទ័ពមិនមែនការដកកងទ័ពយួនគឺជារឿងអស្ចារ្យទេប៉ុន្តែការចុះកិច្ចព្រមព្រៀងរវាងយួនចិនអាមេរិកបារាំងសៀមគឺការព្រមព្រៀងរវាងហត្ថលេខីទាំងអស់នេះគឺទៅជាកលិះដែលបង្កើតអធិបតេយ្យឯករាជ្យខ្មែរដ៏ពិតប្រាកដបងអសរគឺជាច្បាប់មានរឿងឆានទៀតមុននឹងមាន23.91បងប្អូនណាខ្ញុំមិនបានពន្យល់ល្អិតទេតែនេះដោយសារអត់មានក្តារគៀនសរសេរប៉ុន្តែមុន23.91គឺមានការចរចារវាងលោកហ៊ុនសែនសម្ដេចនុជាលក្ខណៈបុគ្គលជាលក្ខណៈបព្វពុនទិនពេជ្រនិងគណៈបព្វប្រយោជន៍និងភាគីសាធារណរដ្ឋខ្មែរនិងរវាងត្រីភាគីជាមួយនឹងលោកហ៊ុនសែនការចរចាច្រើនលើកច្រើនសាប៉ុន្តែនោះហើយគឺជាកំទួលគាត់អាចជាចំហាយរបស់កិច្ចព្រមព្រៀងប៉ារីមិនទាន់បានបង្កើតផងក៏មានការស្រាក់ស្រាននៃការកាត់សម្លាប់ពលរដ្ឋខ្មែរស្រាក់ស្រាននៃការមកគៀបសង្កត់នយោបាយសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធដល់កម្ពុជាគឺដាក់ការដកកងទ័ពជាមួយយោធាបរទេសជំនាញការនិគមជនបរទេសចេញពីកម្ពុជាដែរសូមឲ្យសភាជួយពន្យល់បន្តទៀតអំពីទូទាំងដំណាក់កាលអន្តរកាលអំពីថាតើនៅក្នុងឧបសម្ព័ន្ធណាខ្លះដែលនិយាយអំពីការដកកងទ័ពនិងដកជាមួយយោធាបរទេសចេញពីកម្ពុជាការដកកងទ័ពនិងការដកជាមួយយោធាគ្រប់ប្រភេទចេញពីកម្ពុជាគឺជាការប្រគល់ឯករាជ្យជាតិខ្មែរតើជំនួយភាសាទៅមើលនៅឯកសារណាហើយយើងត្រូវតែខំប្រឹងតស៊ូធ្វើឲ្យឯកសារនោះអនុវត្តទើបយើងអាចមានឯករាជ្យជាតិពិតប្រាកដបងប្អូនជំនួយភាសារូបមន្តនៃការបង្កើតឯករាជ្យជាតិមានហើយណាត់ឡើយតើបងប្អូនជំនួយភាសាបានយល់ពីរូបមន្តមួយនេះបានចូលរួមប្រើកាយវាចានិងចិត្ត
ធនធានចំណេះជំនាញពេលវេលាដែលបងប្អូនមានខំរុញខំការពារជំរុញឲ្យរូបមន្តនេះអនុវត្តហើយនៅក្នុងដំណាក់កាលអន្តរកាលនៅក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991បងប្អូនអាននៅត្រង់ឧបសម្ព័ន្ធទី2បងប្អូនបើកនៅត្រង់ទំព័រ195រហូតដល់ទំព័រ202គឺនោះហើយជាឧបសម្ព័ន្ធទី2ការដកកងកម្លាំងនិងការអនុវត្តនៅវិធានការដែលពាក់ព័ន្ធទាំងអស់នៅក្នុងនោះគឺបងប្អូនជំនួយភាសាអាចអាននៅត្រង់មាត្រាទី6និងមាត្រាទី7 12មាត្រានោះគឺជាក្បួនដ៏សំខាន់ជាក្បួនយុទ្ធសាស្ត្រនៃការអនុវត្តនៅពេលដែលខ្មែរគឺបាត់បង់ឯករាជ្យជាតិរបស់ខ្លួនឬក៏នៅឯករាជ្យខ្មែរថាបានហើយប៉ុន្តែស្រាប់តែបរទេសមួយចេញតែនៅបរទេសមួយបរទេសមួយចេញនៅបរទេសមួយហេតុអ្វីបានជាបើថាខ្មែរមានឯករាជ្យហើយបែរទៅជាដកបរទេសមួយនៅបរទេសមួយដកបរទេសមួយនៅបរទេសមួយទៅវិញដូច្នេះឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឈប់ដកមួយនៅមួយដកមួយនៅមួយហើយគឺបើដកកងកម្លាំងយោធាជំនួយយោធាសម្ភារៈយោធាគឺត្រូវតែដកទាំងអស់អញ្ចឹងអាននៅមាត្រាទី6និងអាននៅមាត្រាទី7ជាពិសេសនោះដែលនឹងធ្វើឲ្យបងប្អូនឃើញថាគឺត្រូវមានការរំសាយនៅកងកម្លាំងយោធាសម្ភារៈយោធាទីប្រឹក្សានយោបាយពីភាគីខ្មែរទាំងអស់ការរំសាយនៅកងកម្លាំងយោធាជំនួយយោធាសម្ភារៈយោធាពីភាគីខ្មែរទាំងអស់នេះហើយគឺជាការបញ្ចប់នៅការកាត់ផ្តាច់ការបញ្ចប់នៅរបបអតីតកាលគឺរបបកុម្មុយនីសរបបផ្តាច់ការរបបសក្តិភូមិនិងរបបអាយ៉ងមាត្រាទី7នៃឧបសម្ព័ន្ធទី7នេះក៏បញ្ជាក់ផងដែរថាគឺកងកម្លាំងយោធាជំនួយយោធាសម្ភារៈយោធារបស់បរទេសគឺត្រូវតែធានាដកចេញពីកម្ពុជាហើយមិនត្រូវមានការវិលត្រឡប់មកវិញដូច្នេះហើយនេះគឺជាក្បួនយុទ្ធសាស្ត្រនៃការបង្កើតឯករាជ្យជាតិសម្រាប់ខ្មែរដោយមានការអនុវត្តដោយអង្គការសហប្រជាជាតិហើយអង្គការសហប្រជាជាតិជាអ្នករៀបចំអនុវត្តដឹកនាំនេះក៏មិនមែនជារឿងចៃដន្យទៀតបងប្អូនជំនួយភាសាព្រោះឯករាជ្យជាតិខ្មែរគឺមានតែអង្គការសហប្រជាជាតិទេជាស្ថាប័នអភិក្រិតជាស្ថាប័នដែលមានកងសង្ស៊ីជាស្ថាប័នដែលមានលទ្ធភាពនិងសមត្ថភាពក្នុងការអនុវត្តហើយអាចធ្វើឲ្យខ្មែរឯករាជ្យអញ្ចឹងអានទាំងអស់ណាគឺឧបសម្ព័ន្ធទី2មានតែ12មាត្រាទេទំព័រ195រហូតដល់ទំព័រ202ជំនុំសាររលឹមហើយខ្ញុំនៅអត់កើតទេណាអញ្ចឹងខ្ញុំសូមសង្ខេបត្រួសត្រាសិនសែកនឹងបន្តបេសកកម្មនេះខ្ញុំសូមបញ្ជាក់គន្លឹះ5បងប្អូនណាជួយស្ដាប់គន្លឹះ5យ៉ាងថាតុលាការខ្មែរក្រហមគ្មានសមត្ថភាពលទ្ធភាពក្នុងការបង្កើតនិងធានាឯករាជ្យអធិបតេយ្យជូនខ្មែរទេមានតែកិច្ចព្រមព្រៀងប៉ារីសទេគន្លឹះទី1គឺចំហាយនៃការបង្កើតកិច្ចព្រមព្រៀងប៉ារីសនេះធ្វើឲ្យបរទេសដែលឆ្លៀនពៀនគឺយួន
ចិនអាមេរិកបារាំងសៀមសូវៀតគឺបរទេសទាំងអស់នោះបានបន្ថយកម្ដៅនៃការធ្វើសង្គ្រាមយោធានិងសង្គ្រាមនយោបាយជាក់ស្ដែងយួនបានប្រកាសដកកងទ័ពរបស់ខ្លួន8586នឹងឆ្នាំ1989ហើយនឹងមហាអំណាចទាំង5បានបង្កើតនៅមហាបានប្រជុំគ្នាក្នុងចំណោមក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិហើយអង្គការសហជាតិបានបង្កើតមហាសន្និបាតប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលលោកហ៊ុនសែនជាសៀមហេងចម្រិនឡាក់វាជាចំហាយដែលមុននឹងការកិច្ចព្រមព្រៀងប៉ារីសវាត្រូវតែមានចំហាយល្អការចរចាចរចាចរចានឹងការដកកងទ័ពសុំមេតាយកទៅត្រិះរិះពិចារណា2ទូទាំងដំណាក់កាលអន្តរកាលមានកលឹះ3យ៉ាងដែលបងប្អូនត្រូវរៀនដំណាក់កាលអន្តរកាលគឺជាដំណាក់កាលទី1គឺជាការបញ្ចប់នៅរបបអតីតកាលដោយតម្រូវឲ្យរំសាយឬក៏រំលាយចោលភាគីខ្មែរទាំងអស់មិនថាភាគីរបបសាធារណរដ្ឋប្រជាប្រិយកម្ពុជាលោកហ៊ុនសែនដែលអាងថាខ្លួនគឺជារដ្ឋាភិបាលស្របតាមត្រឹមត្រូវរំលាយចោលរំលាយត្រីភាគីលោកតាសឿនសានលោកលឹកសំផនប្រងសៃអនុគឺរំលាយត្រីភាគីចោលរំលាយវរណៈសេហ៊ុនសិនពេជ្រចោលរំលាយសាធារណរដ្ឋសំទុះរណសេជាតិរំដោះប្រជាពលរដ្ឋខ្មែរលោកតាសឿនសានចោលរំលាយកម្ពុជាប្រជាធិបតេយ្យចោលទោះបីជាពួកគាត់អាងថាគាត់មានអាសនៈនៅអង្គការសហប្រជាជាតិក៏ត្រូវរំលាយចោលទាំងអស់ការរំលាយនៅចលនាគណៈបកនយោបាយនិងរបបខ្មែរទាំងអស់នេះគឺសបញ្ជាក់ថាដំណាក់កាលអន្តរកាលគឺជាឧបាយកលដ៏ពិសេសណាស់សម្រាប់បញ្ចប់នៅរបបប្រជាកុម្មុយនីសកលភូមិនិងអ្នកដែលបួចប្រើបង្កើតនៅអ ுக ្រកម្មបដិភូសាអ ுக ្រកម្មសង្គ្រាមអ ுக ្រកម្មប្រចាំរុស្ស៊ីរបបសង្គ្រាមឈ្លានពានសង្គ្រាមភូមិសាស្ត្រនយោបាយគឺត្រូវបានបិទបញ្ចប់សូមជន់រួមភាសាមេតាអានឧបសម្ព័ន្ធទី1និងឧបសម្ព័ន្ធទី2ទំព័រ190រហូតដល់202 190ដល់202ក្បួននេះគឺជាក្បួនពិសេសណាស់បងប្អូនជំនុំភាសា202 190គឺឧបសម្ព័ន្ធទី1ដល់ឧបសម្ព័ន្ធទី2គឺ2ឧបសម្ព័ន្ធគឺ190ដល់202ចំពោះឧបសម្ព័ន្ធទី1គឺរាប់ពីទំព័រ190ដល់194ឧបសម្ព័ន្ធ2 195ដល់202វិជាវិស័យសាពិសេសមែនទេណាបងប្អូនបញ្ចប់របបនៅព្រឹត្តិការណ៍រដ្ឋកាលគឺអបសម្ព័ន្ធទី2នឹងបោកបញ្ចូលគ្នាវ៉ាវហ្មងអស្ចារណាស់ប៉ុន្តែនៅក្នុងទូទាំងដំណាក់កាលអន្តរកាលវាមានអារឿងអស្ចារជន់អស្ចារមួយទៀតគឺបើនរណាចង់មកដឹកនាំប្រទេសខ្មែរវិញមកបានតែត្រូវបង្កើតគណៈបកនយោបាយថ្មីហើយគណៈបកនយោបាយនោះគឺត្រូវតែកើតបង្កើតដោយខ្មែរហើយប្រជាពលរដ្ឋខ្មែរជាអ្នកបោះឆ្នោតឬគឺប្រជាពលរដ្ឋជាម្ចាស់ជោគវាសនានយោបាយឧបសម្ព័ន្ធទី3និងឧបសម្ព័ន្ធទី4ទំព័រ203រហូតដល់206 203គឺឧបសម្ព័ន្ធ3 204 205 206គឺឧបសម្ព័ន្ធទី4ឧបសម្ព័ន្ធទាំងពីរនេះគឺជាក្បួនថាអ្នកឯងចង់មកដឹកនាំប្រទេសខ្មែរបានប៉ុន្តែត្រូវតែបង្កើតគណៈបកនយោបាយស្របតាមកិច្ចព្រមព្រៀងប៉ារីសដែលមាន9ចំណុចហើយពលរដ្ឋខ្មែរជួយម្ចាស់ជោគវាសនានយោបាយដោយរៀបចំពលរដ្ឋខ្មែរឲ្យខ្លាយទៅជាម្ចាស់ជោគវាសនានយោបាយគឺតាមឧបសម្ព័ន្ធទី4ការរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងហ្នឹងណាមើលទៅស្រាលណាស់តែយកទៅវិភាគពាក្យនីមួយនីមួយនៅក្នុងអបសម្ព័ន្ធហ្នឹងធ្វើជនរួមវិសាដឹងថាតាមពុតគេដេញខ្មែរចេញប្រទេសគេយកជនជាតិគេមកនៅ
ហើយបើចង់ឲ្យខ្មែរខ្លាយយើងចាស់ប្រទេសត្រូវទៅរៀបចំជនភៀសខ្លួនជនប្រាប់ដូចទីកន្លែងត្រឡប់មកវិញឃើញណាក្នុងកិច្ចព្រមព្រៀងដំណាក់កាលអន្តរការអាកលឹះទី3ពិសេសណាស់ហ្នឹងគឺនរណាដឹកនាំប្រទេសក៏ដោយអ្នកឯងត្រូវតែធ្វើតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឧបសម្ព័ន្ធទី5សរសេរក្បួននៃការបង្កើតរដ្ឋធម្មនុញ្ញថាអ្នកឯងចង់ដឹកនាំប្រទេសអ្នកឯងត្រូវដឹកនាំតាមកិច្ចព្រមព្រៀងប៉ារីសទើបអាចបញ្ចប់របបអតីតកាលហើយធានាមិនឲ្យអារបបនៅព្រឹត្តិការណ៍អតីតកាលវិលត្រឡប់មកវិញបានសូមទៅអានទំព័រ207ឧបសម្ព័ន្ធទី5ស្លេះត្រឹមដំណាក់កាលអន្តរការរបស់នេះខ្ញុំសូមចូលក្រោយដំណាក់កាលអន្តរការមិនមែនតឡាការផ្នែកកំហងអាចបញ្ចប់របបអតីតកាលនិងព្រឹត្តិការណ៍អតីតកាលទេវាអត់ទេមិនមែនតឡាការផ្នែកកំហងមានសមត្ថភាពបង្កើតឯករាជ្យនិងថែរក្សាសន្តិសុខសន្តិភាពជាតិផ្នែកឲ្យផ្នែកបានទេវាអត់ទេកិច្ចព្រមព្រៀងប៉ារីសទើបជាអ្នកធានាព្រោះកិច្ចព្រមព្រៀង2ទៀតដែលសរសេរអំពីអីកិច្ចព្រមព្រៀងតាក់ទងនឹងអធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរំលោភបានដែរនៃអធិការភាពនិងឯកភាពជាតិកម្ពុជាមានទាំងអស់8មាត្រាថ្ងៃនឹងតាមពុតចង់បញ្យលឲ្យចប់ប៉ុន្តែភ្លីរលឹមមិនឈប់ទេនៅទីនេះម្ដុំនេះមានសេវាខុសពីនឹងពួកយើងធ្លាប់មកឲ្យលោកមុនទៅខាងក្រោយនោះគឺដាច់ផឹងអញ្ចឹងមិនបានជូនបងប្អូនដល់ចប់ទេប៉ុន្តែសូមឲ្យបងប្អូនទៅមើលកលឹះនឹងកលឹះកិច្ចព្រមព្រៀងកាត់ទណ្ឌអធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរួមរស់បានដែរដែលជាគុណភាពនឹងឯកភាពជាតិកម្ពុជានឹងសូមបងប្អូនទៅមើលទាំងអស់8មេតាសរសេរក្បួននៃការធានាការពីឯករាជ្យរបស់ខ្មែរហើយធានាប្តឹងប្រល់ទាមទារយកទឹកដីខ្មែរដែលបាត់បង់ត្រឡប់មកវិញធានាការពីអធិបតេយ្យឯករាជ្យខ្មែរមិនឲ្យបាត់បង់ពូជអម្បូរមួយនេះថ្លៃធូរណាស់ថ្លៃធូរពីព្រោះគេរំលោភយើងហើយទីបំផុតគេមកអសារភាពថាគេរំលោភមុននឹងគេថាគេមករំដោះខ្មែររហូតកិច្ចព្រមព្រៀងនេះគឺធ្វើឲ្យខ្មែរបានដឹងច្បាស់ថាអត់ទេយួនចិនអាមេរិកបារាំងសៀមទាំងអស់ដែលអះអាងថាខ្លួនមកសង្គ្រោះខ្មែរពីមុនអត់ត្រូវទេពួកគេមកបំផ្លាញខ្មែរហើយនឹងចុងក្រោយគឺសេចក្តីថ្លែងការណ៍ពីការស្រាវនិងការកសាងកម្ពុជាឡើងវិញវាជាឧទាហរណ៍ពិសេសដែលមិនអោយសេដ្ឋកិច្ចជាតិខ្មែរនៅក្រោមកន្ទុយក្បិនយួនសេដ្ឋកិច្ចជាតិខ្មែរមិនក្រោមកន្ទុយក្បិនសៀមឬក៏ចិនឬក៏អាមេរិកទេបើការណាសេដ្ឋកិច្ចយើងនៅក្រោមការគៀបសង្កត់របស់យួនចិនអាមេរិកបារាំងនយោបាយខ្មែរយើងក្រោមគេទៀតជាក់ជាមិនខានទេ13ចំណុចណាបងប្អូនក្បួនដែលធ្វើឲ្យខ្មែរមិនអាចវិលត្រឡប់ទៅរោភៀមមិនឯករាជ្យធ្វើឲ្យខ្មែរនៅក្រោមកន្ទុយក្បិនយួនចិនអាមេរិកបារាំងលែងមានហើយគឺសេដ្ឋកិច្ចជាតិខ្មែរជារបស់ខ្មែរ3ដល់10ចំណុចក្បួនដឹកនាំសេដ្ឋកិច្ចជាតិមិនឲ្យធ្លាក់ចូលក្នុងអន្លង់ឧបាយកលរបស់យួនចិនសៀមរបស់អាមេរិករបស់អឺរ៉ុបដែលគេគំរាមកំហែងសេដ្ឋកិច្ចខ្មែរឡើយស្អែកនឹងបន្តសភាបញ្ចប់ចុះបងប្អូនជំនួយភាសាចង់បានឯកសារផ្សេងផ្សេងអាចជាសារទំនាក់ទំនងមកបានការជិះកង់នៅថ្ងៃ16តុលា2022នៅខេត្តសៀមរាបបងប្អូនបន្តចុះឈ្មោះមកចុះបន្តប្រាប់ពួកខ្ញុំដើម្បីឲ្យពួកយើងបានរៀបឈ្មោះបងប្អូនជន់រួមភាសានៅការជិះកង់នេះគឺនៅថ្ងៃ16តុលាត្រូវជាថ្ងៃអាទិត្យនៅខេត្តសៀមរាបមានការចែករំលែកប៉ុណ្ណឹងចុះបងប្អូនជន់រួមភាសាក្រុមថ្វាយបង្គំលាសូមជម្រាបលា